អានោះអញ្ចឹងអញ្ចឹងយើងឃើញចំណេញប៉ុន្តែយើងអ្នកលេបនេះដូចយើងកំភ្លើងខ្ជុំខ្លួនឯងព្រោះយើងខ្វាក់នឹងធ្លុកយើងមិនដឹងក្នុងនោះវាជាអវ័យអានោះអាកាសអូឡូវានឹងអីយើងដូចដាក់កាន់កំភ្លើងចាំតែកោះកាយខ្លួនឯងទៀតតែដែលយើងខំញ៉ាំគឺយើងថាធាត់ឆោតទៅសក់គីឡូ5គីឡូ10គីឡូជួយនេះសក់តែចិត្តតិចទេបងប្អូនខ្លាញ់នៅតដែលអានគ្រោះថ្លាសក់ចិត្តតិចច្រើនពេកចិត្តរាយក៏អស់ថ្ងៃណាមួយស្លាប់ដួលអត់ដឹងខ្លួនហើយអស់ចិត្តបន្តស្យូមឲ្យទៀតទៅបណ្ដោយនឹងគ្មានមកវិញទេមេងក៏លើខ្ញុំ8 9ឆ្នាំ10 12ឆ្នាំកំហារីអត់ទឹកនោះផែមប៉ះមកជួបខ្ញុំក្មេងខ្លះដោយសារមកចាស់ថ្លៃអូយអាយុតែ2 10ប៉ុណ្ណឹងមៀតដូចធំសាក់ដូចបាវស្រូវហើយតែម៉េចទឹកនោះផ្អែមបាត់មិនទាន់អីដោយសារអ្វីដោយសារការយើងរស់ដើម្បីញ៉ាំវាយើងមិនញ៉ាំដើម្បីរស់ឯងប្រធានបទថាត្រូវស្រកកលោរបៀបមិនអានឹងដែលខ្ញុំព្រួយបារម្ភការស្រកកលោច្រើនគ្នាដែលមានគ្រោះថ្នាក់ដល់ដឹងខ្លួនជួននេះស្លាប់ដោយសារស្រកកលោក៏ដឹងខ្លួនទៀតព្រោះយើងប្រើរបស់ដែលមិនត្រឹមត្រូវតាមច្បាប់អនឡាញគ្រាន់តែខ្ញុំតាមស្រាវជ្រាវប្រហែលឆ្នាំមុនហើយខ្ញុំចេះមើលប្រហែលតែទឹកមុនបងប្អូនប្រហែលតំព័រខ្ញុំរាប់មើលដល់20ប្រហែលតំព័រនេះប្អូន5 4 10តំព័របងប្អូនគ្រាន់តែបញ្ហារឿងគ្រោះថ្នាក់ក្នុងការស្រកកលោប្រើរបស់ដែលទិញតាមអនឡាញខុសច្បាប់អានឹងវាអត់ត្រឹមត្រូវចាំពួកមានដែរមានទទួលការត្រូវប្រកសុខសុខាភិបាលអានឹងតែវាទៅជារបរល្អណាស់គេពាក្យអង់គ្លេសថា big opportunity ណា for អពុលួណាយើងចង់ថាអីក៏បានអូផឹកតែនេះឯងស្រកកលោល្អល្អផឹកអានេះទៅឬឈើនេះទៅល្អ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 អានេះថា big opportunity make លុយ rock count លុយឯងប្រាក់ពលចំណេញ564 million dollar ចាំ2022ណាយល់ទេអាប់ហើយដល់ដល់លើណាគេឡើង2021លានណាដែល514ទៀតអានោះអញ្ចឹងអញ្ចឹងយើងឃើញចំណេញប៉ុន្តែយើងអ្នកលេបនេះដូចយើងកំភ្លើងខ្ជុំខ្លួនឯងព្រោះយើងខ្វាក់នឹងធ្លុកយើងមិនដឹងក្នុងនោះវាជាអវ័យអានោះអាកាសអូឡូវានឹងអីយើងដូចដាក់កាន់កំភ្លើងចាំតែកោះកាយខ្លួនឯងទៀតអានោះថា big opportunity គឺថាជាការល្អសំណាងល្អដល់អ្នកលក់លក់តាមអនឡាញដែលធ្វើឲ្យយើងជឿតាមផ្ទះតាមអីប៉ុន្តែពាក្យវាមួយទៀតថា big riskគឺជាគ្រោះថ្នាក់ដល់សុខភាពណាហ្នឹងណាជាប្រមដល់សុខភាពមែនតើ Eat big risk in booming health អាហ្នឹងឯងពាក្យពាក្យវិញនិយាយអាហ្នឹងខ្ញុំចែកចង់ជម្រាបបងប្អូនឯនេះបងប្អូនកុំជឿឲ្យវិញពេក Pharmacy គេលក់របស់គេមានលេខគេចម្រាន់ OSL OSR ត្រឹមត្រូវហើយរដ្ឋាភិបាលជន់ខ្ពស់ដែលតឹងជាងគេក្នុងពិភពលោកឲ្យលក់មិនមែនលក់តាមផ្សារផ្សោតាមអីទេអានឹងបងប្អូនត្រូវគិតកន្លែងនឹងបន្តិចកុំជឿណារបស់ណាទៅថៃចាក់អីណាថ្នាំអី stem cell អីណាអាស្អីនឹងអានឹងគ្រោះថ្នាក់ទៅវិញហ៎ stem cell មិនធម្មតានេះចាំមើលខ្ញុំនិយាយបន្តិចបើមានចង់មានពេលចង់និយាយបន្តិចអញ្ចឹងពីរឿងកាត់ភីបាមហារីនឹងចង់និយាយបន្តិចទៅចុះបាទខ្ញុំនឹកឃើញតែមហារីវាច្រើនពេកឥឡូវនេះខ្ញុំទៅចែកវិចិត្របន្តិចចិត្តសន្សំវិញមួយគ្នាគាត់នឹងជួយដំណើរដល់ holiday គាត់ក៏វិកបានដូចខ្ញុំគេថាឡើយមិនក៏គាត់ធ្វើដុកទ័រហើយខ្ញុំក៏ជួបប្រតែមិនក៏មហារីច្រើនមែនឡើយទាំងក្មេងទាំងចាស់ពីដើមយើងនិយាយតែ50 60 70ដល់បង្កើតឡើយទាំងក្មេងក៏មហារីផ្សេងអីច្រើនមែនអានេះខ្ញុំពយល់តិចតិចខ្ញុំពយល់ម្ដងហើយបើខ្ញុំនិយាយជាសង្ខេបណាលើសក់គីឡូបងប្អូនចាំពីប្រមាណតស្រក់គីឡូគឺថាមនុស្សយើងខ្ញុំជម្រាបអំពីប្រវត្តិជាមនុស្សណ
ណាធម្មជាតិបង្កើតយើងមកណាអានេះតាមទស្សនីយលោកដើមបង្កើតមកយើងដូចយើងនិយាយពីរឿងមើលសត្វគោសត្វកបីសត្វស្វាសត្វជ្រូកសត្វតោសត្វខ្លាអីគឺវាមានវិន័យរបស់វាវាវិញញ៉ាំដើម្បីរស់ទេប៉ុន្តែយើងរស់ដើម្បីញ៉ាំព្រោះយើងមានខួរក្បាលធំជាងគេឆ្លាតជាងគេប៉ុន្តែការឆ្លាតហ្នឹងយើងប្រើរបៀបម៉េចយើងប្រើខុសផ្លូវដូចសាសនាបែបខ្ញុំនិយាយទៀតគេសួរសាសនាគឺល្អតែអសាសនាមួយនោះគឺជាទស្សនៈវិទូមួយដែលឲ្យយើងស្រឡាញ់គ្នាកុំឲ្យសម្លាប់កាប់ចាក់គ្នានេះតែជួនអីយើងប្រើខុសផ្លូវយើងប្រើខុសទស្សនៈរបស់អ្នកបង្កើតនឹងអ្នកបង្កើតសាសនាមួយនោះគឺអ្នកក៏ល្អទស្សនៈវិទូគេទស្សនៈវិទូតែយើងប្រើខុសនេះដូចគ្នាដែរការដែលយើងដល់យកគុកបាយធំពេកអញ្ចឹងមិនថាមនុស្សយើងពិបាកចឹងស្អីក៏ដោយជួនអីញ៉ាំច្រើនពេកក៏បញ្ហាញ៉ាំតិចក៏បញ្ហាតែផ្លូវកណ្ដាលរហូតយើងថាមានតែ250 50យន់ណាអានេះយើងចង់បរិញ្ញាបត្របងប្អូនយុគនេះសំខាន់ណាស់បងប្អូនជឿខ្ញុំមកអ្វីក៏ដោយមិនក៏ទឹកនោមផ្អែមច្រើនមែនឡើយមិនក៏កាំងមេដុំច្រើនមែនបងប្អូន Google មើលតែប្រមាណមួយថ្ងៃប្រមាណ stroke ខ្ញុំមិនចង់និយាយវាច្រើនពេកកាន់តែឡើងទៅឡើងទៅអាស្រូបអាកាំងបេះដូងអាមហារីកអាទឹកនោមផ្អែមអីវាច្រើនមែនឡើយគឺគេហៅថាពុក lifestyle disease រោគដែលយើងបង្កើតខ្លួនយើងជាមនុស្សតែម្ដងតែសត្វស្វាសត្វឯនៅប្រៃវាស្លាប់ស្លាប់ដោយសារមេរោគអានោះវាជារឿងធម្មតាជីវិតកើតមកក្នុងផែនដីនេះវាមានសត្រូវវាមានមិនមានមិត្តភក្តិមនុស្សហើយសត្វនេះវាស្លាប់ដោយសារសត្រូវរបស់វាស្លាប់វាដូចយើងនិយាយថាតោចុះឆ្លុះគ្នារស់នៅដោយឯកភាពស៊ីតែស្មៅឯងតែខ្លាវាស៊ីឆ្លុះឯងអានោះគាត់ថាវាតគ្នាតែមិនថាអ្នកខ្លះយល់ថាយើងរកស៊ីគឺថាយើងលក់សាច់វាមិនបាបទេតែអ្នកសម្លាប់សត្វនឹងតែបាបហាទៅបើយើងអត់អ្នកណាស៊ីសាច់ទេអត់ហូបសាច់ទេតើអ្នកណាបើនិយាយពីបាបឯណាណាប៉ុន្តែបើទ្រឹស្ដីធម្មជាតិគឺវាជាធម្មតាត្រីធំស៊ីត្រីទូត្រីទូស៊ីស្រឹកស្លែអញ្ចឹងណាណាដូចនឹងខ្លាអញ្ចឹងខ្លាស៊ីឆ្លុះឆ្លីកំពើស៊ីខ្លាវិញអូមើលខ្ញុំចូលចិត្តមើលរាល់យុវជនផងអស់របស់ខ្ញុំមើលនឹងពេលវាចេះផ្សារនឹងមកខ្លាស៊ីដំរីខ្លាស៊ីកបីវត្តខ្លាវិញម្ល៉េះការរស់នៅរបស់យើងមនុស្សដូចគ្នាពីដើមវិញគឺយើងភ្នងមកក្រុមមកក្រុមមកភ្នងវាយគ្នាណាគឺយូរយូរទៅទៅជាបង្កើតស្ដាច់ណាយើងបង្កើតខ្លួនយើងជាមេភ្នងយូរយូរទៅជាស្ដាច់បណ្ដោយអ្នកណាខ្លាំងជាងគេនឹងស្ដាច់យល់ទេ The stronger the survival the smart ហើយមកយើងមានចូលឡើងបង្កើតអីណាបរិវារបរិវ័យអីណាងាអីណាថាហ្នឹងវាជារឿងយើងខ្លួនយើងនេះបង្កើតធម្មជាតិអត់មានទេបើនិយាយពីរាប់ពាន់ឆ្នាំមុនយើងរស់នៅរបៀបដូចភ្នំប៉ុន្តែគោះបាល់យើងធំពេកអាគោះបាល់វាធំពេកណាស់ដែលយើងមានកម្រិតឆ្លាតអត់ហូតស្អីក៏ណាស់ប៉ុន្តែវាល្អត្រង់ថាមកបាល់ហ្វូនអស់នេះដែលយើងប្រើបងប្អូនណាស់ឃើញនេះខ្ញុំនិយាយយប់នេះបងប្អូនមើលឃើញខ្ញុំទាំងអស់មិនងាយទេណាបងប្អូន20 30 40ឆ្នាំអត់បានឃើញគ្នាទេឥឡូវស្អីកន្តិបភ្នែកកន្តិបបាយកន្តិបអស់ឆ្នាំបាយកន្តិបស្អីកន្តិបដែររហូតដល់តែឃ្លានបាយឃ្លានអីចង់ញ៉ាំហ៎ Uber មកដល់ព្រមអាហ្នឹងគេគ្រោះថ្នាក់ទៅវិញទៀតអញ្ចឹងបងប្អូនខ្ញុំនិយាយការត្រង់ឲ្យបងប្អូនខឹងខ្ញុំក៏ខឹងទៅចោះតែខ្ញុំនិយាយពីការពិតអំពីប្រវត្តិមនុស្សយើងនិងប្រវត្តិសត្វទាំងអស់គ្នាយើងជាសត្វដែរសិស្សគេចាត់ទុកថាមេមូលគឺសត្វមកបើដោះឬក៏ជឿណាអាហ្នឹងគឺសត្វយើងគេជាសត្វគេដែលមកដោះសត្វណាដែលមកដោះគេហៅមេមូលហ្នឹងគឺយើងគ្រប់សត្វដែរ
លើកបោរស់ដើម្បីញ៉ាំជាញ៉ាំបីរស់ដើម្បីមុននឹងចូលសាច់រឿងស្រក់ក្លោខ្ញុំត្រូវឲ្យបងប្អូនយល់អំពីស្អីទៅជារង្វាស់រង្វាល់តំនឹងដែលខ្ញុំជិតជម្រាបបងប្អូនច្រើនដល់បងប្អូនធ្លាប់ស្ដាប់ហើយគឺថាបងប្អូនមិនចង់ស្ដាប់ទៀតក៏ហិចទៅចោះតែមិនស្ដាប់ក៏ស្ដាប់ទៅចោះព្រោះវាជារឿងដ៏ដែលដដែលដែលយើងមិនព្រមយល់ទេណាតែយើងយល់វាលែងគ្មានបញ្ហាអីគឺថាធ្វើម៉េចឲ្យស្រក់ក្លោទី1ខ្ញុំចង់ដឹងបងប្អូនត្រូវដឹងថាអ្វីទៅជាតំនោះរង្វាន់តំនួនពីអង់គ្លេសខ្ញុំដាក់ខ្មែរខ្ញុំបង្កើតខ្លួនឯងពីរង្វាន់រង្វាន់តំនួននោះមកយើងមិនមែនអ្នកដឹកដុំដៃដាក់សាច់ដុំសិតតែសាច់សុទ្ធអត់មានខ្លាញ់អានោះផ្សេងយើងទុកម្ដងគេយើងតែយើងធម្មតាដូចខ្ញុំដូចបងប្អូនទាំងអស់គ្នាគេ body mass index រង្វាន់រង្វាន់តំនួនបាទរង្វាន់រង្វាន់តំនួននោះគឺថាយើងទៅតែយកតំនួនរបស់យើងដោះខោអាវហើយយើងឈរលេងជីកតើតំនួនយើងប្រមាណហើយយើងយកមកចែកកម្ពស់គុណនឹងកម្ពស់ណាអានេះសំខាន់ណាស់បងប្អូនណាខ្ញុំនិយាយតែដែរមិនមែនថាខ្ញុំអូលំសួរនិយាយចឹងងាប់អាគ្មានរស់ធ្វើអីមកជីវិតគិតតែពីតមិនមែនតមទេបងឯងញ៉ាំអីក៏បានដែរប៉ុន្តែយើងដឹងថាត្រូវដេញជីងត្រូវថ្លឹងឲ្យស្មើមួយថ្ងៃវាធ្ងន់ខាងនេះណាស្រាលខាងនេះស្អែកឡើងយើងធ្វើម៉េចក៏មួយថ្ងៃកាត់មួយថ្ងៃកោវាមិនមែនតែមួយថ្ងៃមិនមែនចឹងទេយើងមិនមែនថាអីយ៉ាមកប៉ុលប៉ុលហើយខ្ញុំលឺពាក្យនឹងដែរដែរនិយាយលេងហ្នឹងដែរខ្លះនិយាយអាប៉ុលហ្នឹងអត់អីមានញ៉ាំលើបានញ៉ាំចេះញ៉ាំទៅវិញងប់ហ่าងប់ហើយអាជីវិតយើងអត់ណីបានវល់តែអញ្ចឹងណែអាលោកអញ្ចឹងតែបញ្ញាដូចផឹកស្រាតែខ្លះនិយាយហ่าហេនស៊ីមកដល់ពីរនាក់ខ្លះគេថាមកហប់មកដល់គេហ៊ានមកអាប៉ុលប៉ុលរហេនស៊ីបានសក់យើងពីដើមមានលុយទិញហេនស៊ីឡើយមានអីទិញគ្រឿងអីណែប៉ុន្តែយើងអត់ដឹងថាយើងញ៉ាំទឹកអាកុលទេណែអកលនេះដៃអានោះវាជាពលកោសិកាអានឹងដែលយើងចេះយល់ថាអូកុំទៅសាប់នឹងសួរងាប់ហ่าអត់ណីជីវិតអត់ប៉ុន្តែជីវិតវាអត់ណីស៊ីសងយើងបង្កើតណីរបស់ជីវិតរបៀបម៉េចណីដូចខ្ញុំផ្សេងណីអ្នកផ្សេងផ្សេងខ្សាត់ផ្សេងប៉ុន្តែយើងត្រូវមកពិភាក្សាថាណីមួយណាដែលសមស្របជាមួយយើងជាមនុស្សណីខ្ញុំផ្សេងចំពោះខ្ញុំហ្នឹងបងប្អូនកុំថាមិនខ្ញុំថាខ្ញុំល្អមែនទេណីរបស់ខ្ញុំជួយចិត្តឲ្យគេយល់ឲ្យគេដឹងអគីមានសុខភាពសុខភាពល្អអានេះនៃរបស់ខ្ញុំខ្ញុំសប្បាយបើបងប្អូនណាបានមករៀននេះខ្ញុំឲ្យយោបល់អីទៅវិញបានមានបនស័កមានរោមានបានទៅខ្ញុំសប្បាយចិត្តទៅវិញអានេះនៃរបស់ខ្ញុំគ្រប់គ្នាយុគនេះខ្ញុំហត់ចង់ហត់ដល់អង្គុយបងប្អូនសួរមិញបងនេះពេញតែសួរអីនៅស្លាកងនៅខាងស្វីវ៉ាវថោងហូលនេះឲ្យខ្ញុំមកពរៀបចំណាអានេះនៃរបស់ខ្ញុំគឺថាចង់បានបងប្អូនទាំងអស់គ្នាយល់អំពីសុខភាពរបស់យើងត្រូវថែទាំមិនព្រោះយើងមិនអាចជួលគេឈឺជំនួសយើងបានទេមិនអាចជួលគេស្លាប់ជំនួសយើងបានទេអានេះបញ្ហាហើយពាក្យមួយទៀតដែលចង់បងប្អូនចង់ចាំពាក្យមួយទៀតគេថាចាំពាក្យថាយើងញ៉ាំរបស់យើងមហូបអាហាររាល់ថ្ងៃជាថ្នាំរបស់យើងថ្នាំរបស់យើងមានន័យថាធម្មជាតិបង្កើតមកវាមានភាគច្រើនល្អឯធម្មជាតិដែលយើងមិនទាន់កម្លៃវាណាតែវាអាចបញ្ហាដែរបើយើងអត់ដឹងណានឹងតែច្រើនពេកក៏មិនល្អដែររបស់ធម្មជាតិការប៉ិនតិចតួចទេណាតែយើងញ៉ាំដើម្បីជាថ្នាំរបស់យើងមានន័យថាមហូបអាហារញ៉ាំជាថ្នាំរបស់យើងបើមិនអញ្ចឹងទេថ្ងៃណាមួយយើងថឹងថ្នាំជាចំណីអាហាររបស់យើងវិញណាបងប្អូនយល់ទេណាខ្ញុំនិយាយអញ្ចឹងគឺច្បាស់ពួកខ្ញុំជាសតវករៃនៅហ្វាមស៊ីនៅទៅការនំទីពេញបច្ចុប្បន្នមកលើបាក់30ផ្លែច្រើនទៀតម្ល៉េះខ្ញុំឃើញទាំងអស់តែយើងមិនថែទាំខ្លួនយើងមិនយល់ថាស្អីទៅរបស់មិនមែនថាយើងបង្កើតទេ McDonald's នោះ1000ឆ្នាំគឺ McDonald's នោះ
500ឆ្នាំមុន100ឆ្នាំវាគ្មានភីសាវាគ្មានខ្មោចយកអីទេយល់ទេបងប្អូនប៉ុន្តែយើងមិនកាត់ហើយយើងត្រូវតែញ៉ាំពួកយើងមិនញ៉ាំអានេះអាគួរក្បាលយើងវាទៅជាមានបញ្ហារោគចិត្តសាស្ត្រម្ល៉េះយើងត្រូវយល់យល់ខ្ញុំមករៀនយប់នេះបងប្អូនអញ្ជើញណាម្ល៉េះយើងចង់ដឹងទំនួនយើងទំនួនយើងយើងយកទំនួនហើយចែកកម្ពស់គុណនឹងកម្ពស់បងប្អូនហើយចាំមើលបងប្អូនណាចង់ដឹងខ្ញុំមករៀនទៀតពួកខ្ញុំនិយាយញឹកញាប់ពេកអាទិត្យមុនប្រហែលអាទិត្យមុនក៏និយាយដែរកាលណាយើងចែកឲ្យថ្មិចក្រោម18កន្លះខ្ញុំទៅសេឲ្យជាសក់ខ្មែរក្បាលនេះដាក់ទំនួនឲ្យបងប្អូនមើលលើចោះខ្ញុំនិយាយមកខ្ញុំប្របាណាចែកនឹងកម្ពស់គុណនឹងកម្ពស់អានឹងសំខាន់ណាស់នឹងតែធម្មតាដូចយើងណាដើម្បីចង់ដឹងថាអាខ្លួនយើងពិតប្រាកដជាតិសាច់ពិតប្រាកដក្នុងខ្លួនយើងយ៉ាងម៉េចបងប្អូនឃើញកម្ពស់ណាទំនួនចែកនឹងកម្ពស់គុណនឹងកម្ពស់អានឹងខ្ញុំថារង្វាន់រមាន់ទំនួនអានឹងសំខាន់ណាស់ខ្ញុំនិយាយដដែលដដែលប៉ុនយើងមិនមែនថ្ងៃអង្គុយទៅឈរលើអញ្ជីងណាមកទឹកអីឈរម្ដងទៅហើយយើងគិតតែណារៀនត្រដឹងគេមិនថាពួកយើងបង្កើតទេពីមុនប្រហែល500ឆ្នាំមុនប៉ុណ្ណឹងយើងមានអីរត់ទៅអូតោះតោះទៅទៅរកក្តាមញ៉ាំតែក្តាមទៅចោលក្តាមវាមានបញ្ហាហ្មងអត់ទៅរកចាប់ត្រីបានត្រីញ៉ាំត្រីមួយចំនួនមុនអត់ទាំងភ្លើងអាំងត្រីផងអត់ទាន់រកភ្លើងឃើញមិនទាន់មានជ្រោះដៃចលួញចាក់ត្រីឃើញផងអានេះផ្សេងផ្លែឈើយ៉ាងណាយើងសាកអានេះចាស់ចំនួនរាប់ពាន់ឆ្នាំមុនគេសាកឲ្យយើងហើយចាស់ក្ដួយអីក្លៀនពេលអត់មានអីញ៉ាំដាក់ក្ដួយទៅស្ងប់ស្រប់ម្ដងតែអញ្ចឹងជារំលឹកថាយើងមានគូបាធំយើងទៅឈូសក្ដួយទៅដាក់ក្នុងថង់ទៅឲ្យស្ទឹងអូយណាហូហូចុះទៅយកជាតិពុលអស់ទៅយើងញ៉ាំក្ដួយបានដូចកាលនៅប៉ុលប៉ុលខ្ញុំញ៉ាំក្ដួយមួយរយៈដែរតាមួយរយៈប្រហែលមួយទឹកដែរព្រោះវាអត់ពេកទៅចៃដនឃើញកន្លែងនេះមានក្ដួយជីកប៉ុន្តែជាប់លប់ទៅលប់ទីចាស់ចាញ់និយាយថាក្ដួយញ៉ាំទៅស្លាប់ហើយពីជាតិពុលប៉ុន្តែបើយើងឈូសហើយដាក់អូទឹកហូណាមួយយប់ពីរយប់ទៅយើងមកញ៉ាំអត់ទេដូចសបកតលំមីយ៉ាងណាបងប្អូនប្រយ័ត្នតលំមីអត់ឯងសបកតលំមីពុលវិញអាហ្នឹងអាហ្នឹងមួយទៀតកំវេឆាទៀតឥឡូវយើងចែកហើយធ្វើម៉េចចេញរវល់រវល់វាឲ្យក្រោម18កន្លះអើកុំឲ្យក្រោម18កន្លះកុំឲ្យក្រោមបងប្អូនតែក្រោម18កន្លះមានន័យថាយើងស្គមអានេះខ្ញុំនិយាយសក់ជំនុនចង់និយាយហ្នឹងយកដឹងរវល់រវល់ហ្នឹងសិនធ្វើម៉េចកុំឲ្យស្រក់ក្រោម18កន្លះធ្វើម៉េចបើយើងជាអាស៊ីវិញគេថាធ្វើម៉េចបើចែកទម្ងន់ចែកនឹងកម្ពស់គុណកម្ពស់យើងធ្វើម៉េច18កន្លះទៅ24កណ្ដោសា9ណាអានឹងគឺហៅល្អខ្ញុំថាពាក្យថាល្អ good ណាតាមពិតនិយាយស្រួលទេចុះណា25 18 10កន្លះទៅ23 45ទេចុះឲ្យស្រួលស្ដាប់បងប្អូនបើខ្ញុំចេះនិយាយមកហ្វាមស៊ីតាម23បានឬ24បានណាខ្ញុំចេះចិត្តថាអី8 10កន្លះទៅ23បានណាណាខ្ញុំជួយចិត្តនិយាយយ៉ាងបងប្អូនបែបមិនសប្បាយចិត្តហ្នឹង22 23ណាបើតាមប្រង24កន្លះចាំ9ថា35ទៅចុះណាកុំឲ្យវានេះពេកណាអានេះសំខាន់8 10កន្លះថ្ងៃណាហ្វឹកជិះមើលហ្វឹកថាថ្ងៃណាមកខ្ញុំនឹងនិយាយភាសាអង់គ្លេស I want to talk in English in one day soon I try to be busy I try to make it short clip at least 15-20 minutes or have an hour clip in English or anyone can ask question you might try for time to talk in English only បាទអានេះល្អតែ25ទៅ25បើដោះចែកទៅវាចេញ25ទៅ30ទៅចុះវាថា24រកសញ្ញាណាបងប្អូនបើចេញទៅ25ទៅ30ទៅចុះស្រួលមិន29ក៏ដល់ចាំ9នេះអានឹងមានន័យថាយើងលើសគីឡូហើយយើងលើសគីឡូបងប្អូន25ទៅ30លើសគីឡូលើសគីឡូគឺមានន័យថាអត់ល្អទេតែខ្ញុំចេះបង្រៀនម៉ែត្រណាបងប្អូនដែលឃើញអាម៉ែត្រទេខ្ញុំមិនបាច់បង្ហាញទៀតទេម៉ែត្រហ្នឹង
បងប្អូនទិញម៉ែត្រក៏បានដែរអាម៉ែត្រកណាត់ហ្នឹងណាបាទហើយដល់តែ30ឡើងលើគឺថាគេធាត់ពីអង់គ្លេសហៅ obese ណា30ឡើងទៅ obese obesity អានឹងគ្រោះថ្នាក់គ្រោះថ្នាក់អីក៏គ្រោះថ្នាក់អាមួយគ្រោះថ្នាក់គេ increase risk អាមួយទៀត high risk មកវាស់ក្បាលពោះដូចគ្នាដែរក្បាលពោះយើងជុំវិញនារីក្បាលពោះធ្វើម៉េចឲ្យក្រោម80សង់ទីម៉ែត្រខ្ញុំនិយាយដដែលទីថាម៉េចក៏នារី8ក្រោមសង់ទីម៉ែត្រពោះនារីកន្លែងដែលផ្ទុកខ្លាញ់ធម្មពលគឺខ្លាញ់ណាគឺតកៀកតកៀករបស់យើងផ្ទុកខ្លាញ់បងប្អូននឹងខ្លាញ់អញ្ចឹងបានគេហៅនារីថា pear shape apply pear បងប្អូនបងប្អូនស្គាល់ apply pear ទេយើងបង្ហាញ apply pear apply pear វាផ្លែចាស់មកនារីតកៀកនារីតែងតែធំក្បាលពោះទូចបន្តិចតោះតែនារីពាកតកៀកធំពេកហើយខ្លាញ់នឹងបើអត់មានកន្លែងដាក់ទៀតត្រូវដាក់នៅក្បាលពោះម្ល៉េះធ្ងន់ណាស់ម្ល៉េះគេឲ្យតែក្រោម18អត់តែក្រោមតែបើវាស់ម៉ែត្រកណាត់ក្រោមតែ80សង់ទីម៉ែត្រទេណាចាំខ្ញុំក្រោម80សង់ទីម៉ែត្រនារីអញ្ចឹងបើនារី modeling អីពីដល់ស្គមពេកក៏ខ្ញុំអត់ឡំអត់ចង់មើលហើយណាព្រោះនារីខ្លះគេ swell ណាគេ swell ខ្លះយ៉ាងប្រាក់ swell ពីប្រាំងណាគឺពោះគេត្រូវតូច80សង់ទីម៉ែត្រលើកលែងយើងមានផ្ទៃពោះរឿងផ្សៃណាអានឹងត្រូវតែក្រោម80សង់ទីម៉ែត្រអានឹងយើងអត់មានបញ្ហាទេខ្ញុំអត់យល់ខ្ញុំមានតែជ្រើសបើបងប្អូនឃើញខ្ញុំអាម៉ែត្រខ្ញុំបង្ហាញទេតែបើយើងវាស់ក្បាលពោះនារីយើងជុំវិញផ្សិតយើងបើ80ទៅ90អានឹងគេ increase risk ពីអង់គ្លេសតែបើយើងពាក្យខ្មែរយើងថាយើងនឹងអាចមានបញ្ហានឹងអាចមិនអាចនឹងអាចប៉ុន្តែភាគច្រើនអាចច្រើនអានេះនិយាយប្រាប់ត្រង់ខ្ញុំចូលចិត្តទាយលេងណាខ្ញុំដល់របស់លេងមកអញ្ចឹងខ្ញុំសួរតែកពស់ម៉ានខ្ញុំទីណាទីស្មានមួយខ្ញុំដឹងតែ1.50ខ្ញុំដឹងថាកម្មុនរបស់យើងតង្វាស់រមាស់ជាមួយនឹងគូប្រមាណខ្ញុំនិយាយលេងដឹងខ្ញុំទីត្រូវហើយមកជួយនិយាយលេងបងប្អូនចំណុចមួយខ្ញុំនិយាយលេងមានលេបអីហ៎នេះត្រូវដូចលេបត្រូវលេបផ្សំលើឈាមឬអីណាមែនលេបណាតែយើងចាប់ផ្ដើមអារង្វាស់រមាស់នេះពួកខ្លួនយើងកើតមកគឺត្រូវតែរស់ញ៉ាំដើម្បីរស់ទេតែមួយថ្ងៃទៅមួយថ្ងៃចាក់សាំង1លីត្រត្រូវប្រើ1លីត្រតែវាចប់ហើយវាលេងគិតមើលលើបន្តិចស្អែកឡើងព្រោះអស់វិញដូចខ្ញុំនិយាយលេងមែនខ្ញុំថាខ្លួនខ្ញុំគេថាខ្ញុំស្គមខ្ញុំរសាខ្ញុំប្រើហូសអាហ្នឹងពុតទ្រូពុតគ្រូកំត្រាក់ច្បាប់គ្រូឲ្យយកសុំនិយាយទៀតពួកគេចែកមកនិយាយថាខ្ញុំមិនស្គមអាហ្នឹងពុតគ្រូកំត្រាក់ច្បាប់គ្រូឲ្យយកខ្ញុំប្រាប់ច្បាប់តែខ្ញុំពុតខ្ញុំអត់គោរពវិន័យដែរជាមកខ្ញុំចែកស្រក់គីឡូចែកទៀតព្រោះខ្ញុំចំណាយធម្មពលលើសដែលយើងចាក់សាំងចាក់ចូលណាបងប្អូនជាមួយខ្ញុំនិយាយទីទៀតកាពះយើងមនុស្សយើងគឺអពាកខាត់សំពាកអង់គ្លេស adaptation ធីតាប្រហែលជាអាចបកប្រែបានទីយ៉ាងយ៉ាងអរគុណធីតាបងធីតាមិនតាន់បានគិតគូរឬកាត់បនផងលវលពេកម្ល៉េះយើងគិតថា adaptation នឹងកាពះយើងដូចគ្នាតែយើងទម្លាប់វាញ៉ាំតិចតិចណងតិចណងវាសំតិចទៅញ៉ាំឆាប់ឆាប់តែតែបើយើងញ៉ាំច្រើនគេឃ្លានតិចគេញ៉ាំយ៉ាងអត់ឃ្លានក៏ញ៉ាំដែរវារីករីកទៅវាត្រូវការនឹងដែរចាំថាមនុស្សយើងចង់ចាប់ adaptation វាថាស៊ីសងយើងទម្លាប់វាទេទម្លាប់ជាធម្មជាតិទី2ខ្ញុំដាក់ណា habit is your second nature ខ្ញុំដាក់ពាក្យនេះយកនេះខ្ញុំនិយាយពាក្យចិនទ្រឹស្ដីរបស់ខ្ញុំច្រើនជាងបងប្អូនណាអត់មានក្នុងសភៅទេណាខ្ញុំចង់ប្រៀបធៀបម្ល៉េះនារីក្បាលពោះធ្វើម៉េច80ទៅ90ប្រុងប្រយ័ត្ន increase នឹងអាចខ្ញុំអត់ថាអាចទេនឹងអាចដោយសារពូជដែរអញ្ចឹងថាវាមានកត្តាច្រើនណាបពូចខ្លះមកកើតពូចអ្នកធាត់តែ90គេមិនបញ្ហាដែរទេណាតែខ្លះបញ្ហា
ហេ90ឡើងលើអាហ្នឹងគឺថាបញ្ហាភាកច្រើនបញ្ហាក្បាលពោះនារីណាជុំវិញផ្សិតហ្នឹងម៉ែត្រទៅណាតែក្រោមលើ90សង់ទីម៉ែត្រគឺភាកច្រើនមិនវាដាក់ increase មកនិយាយផ្សិតទឹកមកផ្អែកបន្តមកលើឈាមណាមិនឡាក់មិនឡាក់អាហ្នឹងពិតប្រកបមកបងប្អូនដោយសារយើងលើធម្មជាតិបង្កើតមកយើងអត់ត្រូវមានអត់ត្រូវមានលើធម្មពលក្នុងខ្លួននោះមួយថ្ងៃទៅមួយថ្ងៃតែយើងមិនមែនថាមួយថ្ងៃទៅមួយថ្ងៃព្រោះឥឡូវយើងបង្កើតស្អីក៏បានអស់លោកមហោមកដល់មាត់យើងមិនមែនរត់ពីមុនអូរត់អញ្ចឹងថាយើងត្រូវការ stress អាការៈភ័យព្រួយប្របាក់ចិត្តគឺត្រូវការដែរបើយើងបើកូនសិស្សអត់មាន stress តែយើងថាប្រើពាក្យ stress ទៅគ្មានប្រឡងជាប់ខ្ញុំ stress ជាងគេផងប៉ុន្តែយើងកុំឲ្យហួសមានតែខ្ញុំ stress ប៉ុន្តែខ្ញុំអាចបំភ្លេចអា stress នោះបានអា stress នោះគឺត្រូវការវិជ្ជនិកបើយើងអត់មាន stress មាននេះ class យើងអស់រាប់ចំនួនពាន់ឆ្នាំមកខ្លាស៊ីយើងខ្ទេចខ្ទក់បាត់ហើយកំពើអីបែរតែ stress ណាស់ដែលយើងរត់តើវាដេញយើងយើងរត់អារត់នេះឆេះធម្មពលណាណាយើងត្រូវប្រឈមមុខវាទីការ resilience ណាប្រឆាំងវាទីអានឹងមួយដែរអានឹងតាក់តងនឹងរឿងតងុនណាអញនិយាយណាបរោះវិញបកមកបរោះវិញ90សង់ទីម៉ែត្រយើងបានលើស10សង់ទីម៉ែត្រព្រោះយើងគេហៅថា apple shape ពីផ្លែប៉ោមណាឃើញអ្នកញ៉ាំស្រាច្រើនវិយាច្រើនអីច្រើនស៊ីទៅថត់ក្បាលពោះនេះអង្គអុកញ៉ាឬក៏ញីលីសំតោគឺហៅតែមហាសតិពីដើមតោះបាល់ពោះធំអង្គហៅអ្នកនេះណ៎អ្នកមានណ៎អានឹងអ្នកមានតែរោគរោគពីមុនទឹកនោមផ្អែមខាងរោគអ្នកមានបានត្រូវដែរណាដល់ជុំវិញក្បាលពោះយើង90សង់ទីម៉ែត្រទៅក្រោម90សង់ទីម៉ែត្រយើងបានចំណេញ10សង់ទីម៉ែត្រពោះយើងអត់មានតិកាធំដូចនារីទេតែតើលើស90ទៅ100សង់ទីម៉ែត្របរោះគឺយើងនឹងអាចមានបញ្ហាពីខ្ញុំនឹងអាចមានបញ្ហាបងប្អូនតែ100ឡើងលើ100សង់ទីម៉ែត្រណាអានឹងបញ្ហាឯងបងប្អូនហួយបងប្អូនចេះថារោគនេះរោគមិនឈឺច្រើនមកប្រទេសនេះណាពតអត់ឈឺនៅនេះក៏ឈឺច្រើនឈឺដោយសារតែរោគសម័យថ្មីយើងឯងបង្កើតវាឲ្យឈឺពួកយើងរោគញ៉ាំច្រើនពេកលើសធម្មពលដែលខ្លួនយើងត្រូវការលើរោគហៅ lifestyle disease មកហើយអានឹងជាបញ្ហាខ្ញុំនិយាយឲ្យបងប្រៀបធៀបអសូរចុះខ្ញុំចូលចិត្តនិយាយឲ្យបងប្អូនយល់គឺថាមានតែប្រៀបធៀបជាមួយឡានឡានជាមួយមនុស្សយើងគ្រាន់តែប្រៀបធៀបអំពីធម្មពលហ្នឹងមិនមែនថាមនុស្សដូចឡានវាមិនដូចទេយើងមានគូបានមានអីមានដៃមានជើងប៉ុន្តែគ្រាន់តែបញ្ជាក់ពីរឿងធម្មពលដែលយើងប្រៀបដូចឡានសំរុំមកឡានពេលណាយើងឡានបើកយើងចាក់ធុងសាំងឡានយើងឡានយើងត្រូវបើកពីនេះទៅកន្លែងធ្វើការវាត្រូវការអស់ថា2លីត្រចុះយើងចាក់នឹងមានន័យថាយើងញ៉ាំបងប្អូនយើងញ៉ាំចូលធម្មពលណាមិនមែនយើងរាប់ complex ខ្ញុំនិយាយយុគនេះជំរាបបងប្អូនយុគមិនមែនថាឲ្យតែថ្លឹងដោយដាក់ជីណាយើងត្រូវដឹងឯងថាយើងដាក់ប្រមាណពេលដែលយើងញ៉ាំអាចចាំងថា15លីត្រតែយើងប្រើតែ2លីត្រទេចោល3លីត្រទៅណាវានៅក្នុងធុងសាំងយើងតែសាំងឡានយើងវាហៀរតែយើងច្រើនពេកវាហៀរប៉ុន្តែមនុស្សយើងអត់ហៀរទេវាមានកន្លែងទៀតវាបង្កើតអាចហៅថាកោសិកាខ្លាញ់ឲ្យយើងទៀតពីអង់គ្លេសហៅ adipose tissue វាបង្កើតជំរុញឲ្យយើងថែមទៀតទុកទុកទុកទៅវារៀងយើងរីកបើក្មេងវាអត់ទាន់នេះវានៅការខ្ពស់ក្មេងក៏លើខ្ញុំ8-9ឆ្នាំ10-12ឆ្នាំកំហារីកអត់ទឹកនោមផ្អែមបែរមកជួបខ្ញុំក្មេងខ្លះដោយសារមកចាស់ថ្លៃអូយអាយុតែ2-10ប៉ុន្តែមានដូចធំសាក់ដូចបាវស្រូវហើយតែម៉េចទឹកនោមផ្អែមបាត់មិនទាន់អីដោយសារវិញដោយសារការយើងរស់ដើម្បីញ៉ាំវាយើងមិនញ៉ាំដើម្បីរស់ទេ
អានេះតែបញ្ហាព្រោះយើងចាក់មកយើងចាក់5លីត្រតែយើងបើកដល់7លីត្រអានេះយើងស្រកគីឡូហើយព្រោះយើងស៊ីសាំងចាស់2លីត្របាត់អានេះយើងមិនមែនធ្វើបានរាល់ថ្ងៃយើងធ្វើយឺតយឺតខ្ញុំចែកនិយាយបន្តិចទៀតខ្ញុំជម្រាបអំពីបងប្អូនរំលឹកខ្ញុំមហូបអាខ្មែរយើងងាយស្រកគីឡូយ៉ាងល្អហើយសាច់ស្អាតទៀតហើយស្រស់បោះទៀតហើយមិនសូវមានរោគទៀតមហូបខ្មែរយើងតែយើងត្រូវដំស្រររបៀបឲ្យខ្ញុំបញ្យល់របៀបដំស្រររមហូបសាសវៀតណាមសាសឥណ្ឌាអីក៏ដូចគ្នាយើងដែរក៏ល្អដែរប៉ុន្តែយើងបង្កើតខ្លួនឯងចេះថែមរោគវិជ័យឃើញទៅវាឆ្ងាញ់អាវិជ័យហ្នឹងដែរញ៉ាំច្រើនទៅវាឡើងគីឡូមានមិនមែនមកពីអារវិជ័យហ្នឹងគ្រោះថ្នាក់ទេអាហ្នឹងលើចាក់ថ្នាំយើងថាចាក់បញ្ចូលនឹងបញ្ចេញចាំពាក្យប្រមាណអង្គនេះថា input អាហ្នឹងសំខាន់ចាំតែពាក្យចូលប៉ុណ្ណាទៅចេញប៉ុណ្ណឹងវិញប៉ុន្តែយើងមិនអាចធ្វើបានជាមនុស្សទេថ្ងៃដាក់ថ្ងៃណាខ្លះដាក់តិចថ្ងៃណាដាក់ច្រើនឡើងចុះឡើងចុះធ្វើម៉េចកុំឲ្យវាឡើងកំហួសកម្រិតមើលលេង1ម៉ែត្រកាឡារីកំពស់ស្បតែកំទងន់ដល់75គីឡូអាហ្នឹងចាប់វាច្រើនពេកបើថា1ម៉ែត្រកាឡាយើងទងន់តើថា48គីឡូណា47 48គីឡូអីមិនអីទេណាលើសតិចតួចមិន50គីឡូអីមិនអីលើសលើប្រហែលគីឡូបន្តិចខ្ញុំកាល់គិតឲ្យបងប្អូនចង់ដឹងខ្ញុំជួយគិតឲ្យតែបងតើយើងលើសពេកយើងមិនងាយស្រកគីឡូអីចឹងបងប្អូនខ្វាយយើងមិនថាខ្ញុំថាគួរស្រកអាចារ្យថ្លៃមិនងាយស្រកទេចុះបើយើងមិនចូលរាល់ថ្ងៃហ៎យើងមានសម្រាប់ណាហើយបើមិនចូលសិតតែថ្ងៃ3ដងបើយើងទៅធ្វើការទៀតមាន morning tea afternoon tea ព្រឹកអាពេលម៉ោងអីតកដាលមុនបាយគេមានអា morning tea គេអាពេលនេះណាម្ដងទៀតថ្ងៃត្រង់ម្ដងទៀតល្ងាច afternoon tea ទៀតហើយយប់ទៀតហើយបើយើងទៅសុបាយជួបមិត្តភក្តិទៀតការ supper នៅស្រុកយើងនៅស្អីនេះ6ដងបាត់6ដងមកយកដឹងហ្នឹងគួយតែនឹកឃើញនៅផ្ទះឃើញអានេះឃើញនោះដូចគេអា biscuit ឯឆែកដាក់តិចតែឆុកដាក់បានតិចអានតិចទួយតិចទួយអត់ដឹងទេណាមកចូលមកឡើងដូចយើងកូនជ្រូកយើងពេញបាត់កាក់ម៉ាសេន10រៀល5រៀលហ្នឹងពេញមកគ្រូជ្រូកអានឹងដែលយើងអត់ចាប់អារម្មណ៍គេហៅថាអា snack ទីណាបងប្អូនយល់កន្លែងហ្នឹងមកហើយចាក់ឡានយើងទៅដឹងយើងមិនតែនេះយើងបងប្អូនខំរៀនតិចទៅនៅប្រទេសនេះសរសអង់គ្លេសខ្មែរវិញមានតែសភុគេសេនឹងអត់ដឹងទេណាតែម្ល៉េះយើងដឹងថាចំណីអាហារយើងញ៉ាំមួយដងចំណីអានោះមិនចាំ 100% ទេបើថានេះរៀនតិចដឹងទៅណាមើលតិចថាមពុលទេស្រួលណាស្រុកនេះអារបស់ដែលធ្វើស្រាប់ស្រាប់អានោះមហាថាមពុលច្រើនមកស្ករក៏ច្រើនអំបិលក៏ច្រើនខ្លាញ់ក៏ច្រើនថាមពុលក៏ច្រើនយើងជួយចិត្តខាបូไฮដ្រេតយើងតែខាប់ខាប់ខាប់បងប្អូននៅស្រុកខ្មែរយើងអ្នកចកែអ្នកស្រែអ្នកចំការអ្នកធ្វើស្រែគាត់មានអីញ៉ាំកាលតែពីបាយគាត់ញ៉ាំបាយម្ដងមួយចានគោមមានមួយត្រីងៀតជូរនេះប្រហុកមិនក៏គាត់អត់ធាត់មកគាត់ឆេះរាល់ថ្ងៃអស់លីងគាត់ចាក់10លីងគាត់បើកឡាន10លីងបែរមិនឡើយគាត់មិនឡើងគីឡូរួចក្បាលពោះឡើងស្អាតទៀតខ្វងទៀតឡើងថ្នោតស្រុកយើងខ្ញុំសរសើរគាត់ក្បាលពោះមានអាសិចផាច់អីទៅណាមកគាត់មួយថ្ងៃថ្ងៃគាត់ញ៉ាំបាយណែតែបាយជាធម្មពលតែយើងអត់ប្រើវាវាកាយខ្លួនតែជាខ្លាំងអមែនហើយបញ្ហាតែគាត់អាចសុខស្រួលក៏ជួសស្រួលក៏រត់នេះក៏នោះក៏មួយថ្ងៃមកអត់តនេះមានណាយ៉ាងមកប្រទេសដែលរស់បានជាងគេជប៉ុនឬយ៉ាងប្រទេសដែលរស់នៅខាងភ្នំថ្ងៃណាខ្ញុំនិយាយពីប្រទេសថ្ងៃណាខ្ញុំនិយាយទៅពួកដែលរស់បាន100ឆ្នាំមកសួរដែរខាង Blue Zone ឲ្យបងប្អូនស្ដាប់តែរស់នៅវិញបាច់ចូលអារឿងខ្ញុំនិយាយឡើងពួកហ្នឹងកំអា BMI វាមិនដែលលើសទេពួកវាថ្ងៃថ្ងៃវាអត់ទេវាឆេះតាមពួកដើរភ្នំចុះភ្នំឡើងចុះភ្នំចុះមកផ្ទះវានៅលើភ្នំអានឹងមួយនៅខាងជប៉ុនយើងអត់ដែលតនេះបងម្ល៉េះយើងចាក់សាំងម៉េចចូលម៉េចអានឹងចាំយើងយល់តិចទៀតពីម្ហូបខ្មែរយើងឲ្យបរិយាបងប្អូនញ៉ាំម្ហូបខ្មែរតែស្រក់គីឡូអត់ឡើងគីឡូ
ណាបងប្អូនដល់ហើយយើងញ៉ាំនៅផ្ទះយើងអាចត្រួតត្រាបានចេញក្រៅយើងត្រួតត្រាបានទេពោះយើងមិនមែនទៅអង្គុយសន្លប់មើលគេញ៉ាំមកអូយគេញ៉ាំញ៉ាំឆាយើងមិនញ៉ាំវាមិនកើតអ្នកខ្លះយប់នេះខ្ញុំនឹងនិយាយការពិតអានេះការសិក្សាមិនមែននិយាយលេងទេការសិក្សាណាអ្នកខ្លះតែខាងក្រៅមក feel guilty គេថាដូចអត់នេះឃើញតែអត់សូវហ៊ានញ៉ាំទេគេអត់ល្អមើលអានឹងអត់ល្អវិញទៅវិញអាបញ្ហាពួកបាវិញប៉ុន្តែនៅផ្ទះវិញអត់ណាដឹងហ៎បងឯងមិនចានគោមបងឯងទៅផ្អែមមុតទៀតអូអានឹងតែយើងអត់ដឹងណាឆុកកលិតចូលអា pantry ចូលបើកមកសិតអានឹងយើងអត់ដឹងយើងគួរតែត្រង់ជាមួយខ្លួនឯងស្មោះត្រង់ជាមួយខ្លួនឯងអញ្ចឹងយើងញ៉ាំដើម្បីរស់ក៏រស់ដើម្បីញ៉ាំចាំពាក្យខ្ញុំកន្លែងនឹងប្រមាណណាប្រហែលញ៉ាំមហូបអាហារជាឆ្នាំរបស់យើងខ្ញុំជម្រាបតិចទៀតបងប្អូនចង់មិនខ្ញុំបញ្យល់មហូបអាហារនេះឆ្នាំរបស់យើងមិនចឹងថ្ងៃណាមួយចាស់តិចយើងញ៉ាំឆ្នាំជាមហូបអាហារយើងហើយដូចបងប្អូននៅលើស៊ីងហូមនៅអីមកតាមស៊ីងខ្ញុំតែកញ្ចប់តែកញ្ចប់ណាអានេះធ្វើម៉េចបើយើងមិនញ៉ាំយើងរស់បានយូរដោយសារតែយើងប្រទេសអូស្ត្រាលីរស់បានតែ3ជាងគេក្នុងពិភពលោកណានារី87បរិយ84ណាដោយសារតែស្រសុំសុខាភិបាលនឹងឆ្នាំសង្កូវទេពេលទេអញ្ចឹងទេយើងមើលតាមស្រុកយើងតាមប្រទេសអាហ្វ្រិកាអីអត់បានអាយុប៉ុណ្ណឹងទេប្រទេសដែលរស់បានយូរជាងគេគឺប្រទេសម៉ូណាកូទី2ជប៉ុនយើងទី3អានឹងគឺយើងសំឡាងយើងកុំភ្លេចថាយើងចេះលូជើងឯងកុំលូយើងសំឡាងសំឡាងឲ្យដូចសត្វឆ្នាំពេទ្យជាមួយនឹងវិជ្ជាមណ្ឌលនឹងបន្ទីពេទ្យឯងបាទម្ល៉េះទី1ទៀតម្ល៉េះយើងត្រូវធ្វើម៉េចខ្ញុំជំនាញព្រឹងស្រកគ្រូហ្នឹងចូលការហ្នឹងបងប្អូនធ្វើម៉េចមានច្រើនចំពោះខ្ញុំនិយាយ6ប្រភេទដើម្បីស្រកគ្រូចោះតាមវិជ្ជាសាស្ត្របងប្អូនយើងបាទខ្ញុំដាក់ថាការស្រកគ្រូទៅតាមប្រពត្រឹមត្រូវរបៀបស្រកគ្រូមិនមែនចង់ប្រើមកទឹកពីស្រកបាន10%វាអត់ល្អទេអានឹងអត់ល្អវិញហ្នឹងខ្ញុំនិយាយទៀតនិយាយខ្ញុំចេះជ្រុំមកលើទី1ត្រូវថតមែនចោះរបៀបចោះឲ្យយឺតៗដើម្បីសុខភាពបងគឺថាវាគ្មានអីអច្ឆរិយៈឲ្យស្រកគ្រូទៅជឿតាមអនឡាញក៏អីខ្ញុំនិយាយលើពួក Amazon ក៏បញ្ហាដែរវាคล้ายคล้ายទៅវាចេះតែយកអានឹងទៅដូរលុយ Amazon វិញឆ្នាំហ្នឹងលើទី1គឺថាយើងចុះយឺតយឺតខ្ញុំនិយាយចឹងគ្មានអច្ឆរិយៈអីឲ្យយើងចុះគ្រូឯងកុំជឿពួកខ្លួនយើងអ្នកបញ្ចូលនិងបញ្ចេញមកខ្លួនយើងឯងដែលត្រូវត្រួតត្រាខ្លួនយើងអា mindset នេះខ្ញុំនិយាយទៀតណាត្រូវញ៉ាំរបៀបម៉េចឯង mindset ខ្ញុំនិយាយលេងទៀតខ្ញុំនិយាយមិនក៏ចូលចិត្ត mindset អា full បងប្អូនធីតាក៏ដឹងដែរយើងនិយាយការធ្វើបន ការបន់ផ្កាប្រាក់សាមគ្គីជួយ Cambodia Division ណាយើងនិយាយលេងខ្ញុំនិយាយលេងណាអា mindset ខុសបាល់នេះសំខាន់ណាយើងប្រាប់វាឲ្យធ្វើម៉េចគឺវាធ្វើអញ្ចឹងយើងអ្នកប្រាប់វាមិនមែនចង់ធ្វើយើងអ្នកប្រាប់វាអានឹងការពិតខ្ញុំនិយាយពីរឿងហើយនិយាយលេងម្ដងមកដែរខ្លាតោវាឃើញកបីដឹងវាឃើញក្នុងខួរក្បាលវាថាម៉េចវាថានេះជាចំណីរបស់អញវាថាម៉េចវាថាអានេះជា this my lunch ពីអង់គ្លេសថា my lunch អញត្រូវតែស៊ីហើយវាស៊ីបានយ៉ាងស្រួលខ្ញុំឃើញវាស៊ីកបើទៀតខ្ញុំមើលមួយយប់មិញខ្ញុំមើលអាកបើហ្នឹងតាមពិតវាស៊ីអាខ្លាហ្នឹងឯងអាខ្លាវាចង់ញ៉ាំវាផឹកទឹកវាចង់ស៊ីកបើទេអាកបើវាចង់ស៊ីខ្លាដល់ផឹកទឹកវាក៏បាក់អាខ្លាហ្នឹងទាញចូលក្នុងទឹកហ្នឹងចូលក្នុងទឹកងងអានោះចាប់បាក់គ្នាមកសទុះធំចំអាខ្លានេះឆ្លាតមែនតើខ្ញុំគេអតោខ្លាឆ្លាតវារមកជួបបាយកុវិតក៏ចុះឡើងវាធ្វើមិនចាប់បានកកកពើកកពើបានចប់
ខ្លាគេថាវាខ្ញុំឃើញខ្លានឹងតោគេវាសម្រាប់កបីសម្រាប់តម្រៃវាស៊ីតម្រៃស៊ីអាអូតកោពោះណាគឺថាគូថាអានឹងជាចំណៃអញបាយហ្វេសអញតោពុបវាតម៉ែមែនស៊ីបានមកខ្ញុំឃើញស៊ីតម្រៃមកបងប្អូនស៊ីតម្រៃមកបើវាមានគ្នាវាមកជួយវាដែរប៉ុន្តែវាចូលចាក់កបីឡើងវាគឺថាកុំឲ្យដកទៅហើយវាស៊ីវាវាខំពងកោមកអាខ្លានេះដល់ពេលវាតាក់បានហើយវាក្លាច់ខ្លួនដូចយើងច្បាប់មែនណាបដលនេះណាវាតបាក់អកកពើនឹងវិញវាទៀងកពើចេញពីទឹកវិញបានមកកពើធំរយធំវិញហើយវានៅឯងមកកផ្លាបងប្អូនមើលតវាខំវាខំអត់កំរើកវាអត់កំរើកមកវាខំជប់ណាណៃមកហើយទៅមិនទៅរហូតដល់ដល់ថាមលេងរួចស៊ីខ្លាកពើនឹងមែនឃើញទេ mindset អានឹងចង់និយាយពីយល់ហ្នឹងបើយើងចង់ធ្វើអីយើងត្រូវតាំងចិត្តបន្តិចម្ដងម្ល៉េះដែលខ្ញុំចូលវគ្គភាគទី1ខ្ញុំថាត្រូវធ្វើម៉េចសោះព្រោះទី1គឺចឹងហើយយើងអាចខ្លួនយើងត្រូវតាំងចិត្តកុំគិតអាឆារយៈអាអនឡាញអាស្អីលេបផឹកអាតែនេះទៅមិនស្រក់ព្រោះអានោះខ្ញុំនិយាយទីទៀតអំពីគុណវិបត្តិរបស់តែឡើយអាតែលុបតាមអនឡាញហ្នឹងពេលហ្នឹងយើងបន្តយមហូបដូចខ្ញុំនិយាយពីមហូបអសោបខ្មែរមហូបខ្មែរយើងចឹងយើងកុំគិតអ្វីឡើយយើងបន្តយក្នុងការផ្លាស់ប្ដូរនៃការហូបចុករបស់យើងត្រូវការប្រែប្រួលក្នុងផ្ទះយើងតែយើងទិញរបស់អីដែលរបស់មានធម៌ពលច្រើនមានអំបិលស្ករខ្លាញ់ច្រើនមកផ្ទះហើយយើងអត់ដឹងអាស្រាប់ស្រាប់អាភីសាហាត់អាឡាសាញ៉ាមកហើយយើងមិនអត់ញ៉ាំវាកើតមិនឃើញនៅមុខយើងហើយអាមនុស្សយើងប្របាកន្លែងនេះអាថា temptation ពីអង់គ្លេសខ្មែរមិនថាមិនថាចិត្តទ្រាំមិនដល់ទេតែឃើញហើយជឿខ្ញុំខ្ញុំតែចូលក្នុងអា McDonald's ខ្ញុំញ៉ាំដែរយល់ទេខ្ញុំញ៉ាំ McDonald's ដែរហ្នឹងហើយបងជាខ្ញុំខ្ញុំវាអត់ចូលចិត្តទេដល់ Big Mac អត់ចូលចិត្តខ្លួនឯងចូលចិត្តអា feel it of fish ដែរយល់ទេយ៉ាងយ៉ាងមកดูវាគ្មានបញ្ហាទេវា fish and chip អីនោះបងប្អូនអើយ KFC នោះប៉ិនកំរងថ្ងៃណាក៏ Uber ថ្ងៃនេះក៏ McDonald's វាថោកវាឆ្ងាញ់ថោកវាឆ្ងាញ់អាហ្នឹងតែគ្រោះថ្នាក់ឥឡូវមកអរិទ្ធទី1គឺយើងត្រូវញ៉ាំទី1គឺថាត្រូវរបៀបផ្លាស់ប្ដូររបៀបញ៉ាំរបស់យើងទាំងនោះត្រូវតែផ្លាស់ប្ដូរបើមិនចឹងទេធ្វើtimetable នេះកំណត់ខ្ញុំអត់មានសំភៅស្អីណាធ្វើមួយថ្ងៃចាំជាពុទ្ធបរិស័ទសិក្សាអតិថ្ងៃចាំញ៉ាំអីថ្ងៃជីញ៉ាំអីនៅផ្ទះនេះណាចេញដល់ក្រោយយើងកាយមិនរួចទេបើតើការគេយើងមិនអានអង្គុយស្លក់មើលគេញ៉ាំអបអតិភិបក្រាមវាឆ្ងាញ់ដល់ខ្លាប់ក្រាប់ខ្លោមានមែនតែញ៉ាំទៅលោកអើយបើជឿកាផ្ទះញ៉ាំកាផ្ទះមុនកន្លះម៉ោងទៅខ្ញុំឲ្យវានេះអាគុកបាននឹងវាអត់សុខចិត្តណាអត់សុខចិត្តវាមានរោគមួយ stress ដែរអានឹងដែរនិយាយរឿងមួយមិនសមអញអូននេះយកមកឆ្នាំឆ្នាំខ្ញុំមើលតែឆ្នាំអត់វាទៅជប់ដុកទ័រដុកទ័រក៏អត់ចេះដែរក៏មើលមកគេថាឆ្នាំនេះចប់អាឆ្នាំនេះឆ្នាំសម្រាប់គូក្បាលដែរក៏មិនដឹងបញ្យល់ទេក៏ចេះខ្មែរខ្លះៗណាចិត្តខ្ញុំណាហើយក៏គាត់យកអា Google ទៅបកប្រែវាថាឆ្នាំវាកុលច្រឹកខ្ញុំចង់ស្អាតខ្ញុំថាហើយមិនសួរខ្ញុំអានេះហាមអីដែរចុះអាឆ្នាំនេះគេលេងប្រើនៅស្រុកនេះអានេះឆ្នាំសម្រាប់ការ psychotic psychosis you know psychotic peopleតែតាមមានរកឃើញឬសម្លេងសំអីណាគេចង់នេះជួននេះចង់សន្លប់ប្រពន្ធឯងដូចថាគេបញ្ជាតិខ្មៃហៅថាខ្មោចចូលឬក៏រោគវិកលចរិតក៏ត្រូវមែនណាម្ដាយអត់មាននេះគាត់មានការព្រួយបារម្ភគិតច្រើនអីចឹងណាបាក់គេអត់ដេកខាងនឹងមកខ្ញុំថាចុំម្ចាស់ថ្លៃហងគាត់មានរោគអីផងឲ្យញ៉ាំអានឹងអានឹងធ្វើម៉េចខ្ញុំថាទៅឈប់ញ៉ាំទៅលោកអូនម្ចាស់ថ្លៃគាត់គ្មានដល់ម្លឹងនេះណាញ៉ាំមកតាមធម្មជាតិក៏បានដែរវីតាមីន B complex ទៅវាជួយrelax មាន energy ទៅវាលែង stress បើមិនចឹងទេមានអាមួយទៀតធម្មជាតិផ្សេងអានេះធម្មជាតិណាធម្មជាតិស្លឹក
ឈឺម្យ៉ាងខាងសេនយ៉ូនវត្តណាញ៉ាំទៅក៏ធ្វើឲ្យគាត់លេខ stress ទៅក៏លេខអីមកបើយើងញ៉ាំអាតាមអាសៃកូទិកត្រាក់ហើយកុំនិយាយអានឹងមិនប្រទោសគេមិនធ្វើម៉េចប្រទេសយើងណាគេការវិជ្ជាមិនចង់បានលុយពេកលើបោះរឿងយើងនេះយើងមានផែនទីដល់ថ្ងៃនេះយ៉ាងនេះនេះនេះមិននៅផ្ទះទេបងប្អូនចេញក្រៅមិនធ្វើប៉ុន្តែបងប្អូនដើរចូលក្នុង supermarket អានេះជ្រឹះស្រីហមកុំដើរទៅកាត់អាឆុកកលិតអាស្អីអាភីសាអាស្អីអាអីនោះកុំអាឈីឯងកុំសុកចិត្តដើរទៅម្ដងណាទិញសាច់មន់សាច់ជ្រូកទៅទិញទៅហើយវៀងមកបន្លែបន្លែហើយគេចេញមកទៅផ្លែឈើបំភ្លេចកាត់ផ្លែឈើចេញទៅអាកដាលកដាលកដាលហ្នឹងណាឆុកកលិតសូហ្វឌ្រីងអាទឹកក្រូចទឹកអីណាជូសអីអាជូសជូសបងប្អូនញ៉ាំញ៉ាំមកកាត់អីកំឡែងថ្ងៃណាក៏ជូសជូសហ្វូជូសអត់អរនេះវាអត់មានជាតិសាយទេផ្សិតតែជាតិស្ករដល់ថាំពុលអានេះអានេះការកែប្រែរបៀបញ៉ាំនៅផ្ទះហ្នឹងទី1មកបងប្អូនត្រូវការកែប្រែហើយយើងត្រូវរៀនសូត្រឲ្យដឹងថាអានេះអ្វីដែលមិនជាប្រសិទ្ធភាពល្អរបស់យើងម្ដងម្ដងមកកាលអត់អីទេកំរាល់តែថ្ងៃមានន័យថារបស់ដែលធ្វើស្រាប់ហៅ unhealthy food នោះបងប្អូនរៀនណាបើបងប្អូនអត់ចេះទេឲ្យកូនណាបើថាយើងមកយើងអត់ចេះពីសងវាឲ្យកូនមើល TikTok តែក្នុងអប pizza pizza ដែលយើងទិញណាគេអត់តនេះយើងទៅគាត់ដាក់ក្រដាសកណ្ដៅឆ្អិនណាឬឡាសាញ៉ាតើវាប្រាប់យើងក្នុងនេះវាខ្លាចយើងប៉ឹងនេះវាប្រាប់យើងក្នុងក្រុមចាក់ខ្លាញ់ប្រមាណភាគរយស្ករប្រមាណភាគរយមើលប្រមាណភាគរយជាតិអាកាបូไฮដ្រេតប្រមាណភាគរយជាតិស្ករប្រមាណភាគរយហើយកាឡូរីទៀតវាប្រាប់គីឡូជូលទៀតណាធម្មពលប្រមាណហើយបើបងប្អូន Google ទៀតអ្នកចេះដឹងមើលក្នុងនឹងតើខ្ញុំញ៉ាំខ្ញុំចូលចិត្តនិយាយដដែលបងប្អូនចាំហ៎បងប្អូនមើល Big Mac តើវាដាក់ថាប្រមាណគីឡូជូលហើយយើងមើលក្នុងអា Google វាប្រាប់ហើយវាល្អអា Google វាមិនត្រូវទាំងអស់ណាបងប្អូនកុំស្អប់ខ្ញុំណា Google ជួយនេះខុសច្រើនណាវាចេះច្រឡងដាក់នេះតើក្នុង Big Mac មួយនេះឬក៏ទឹកក្រូចម្ដងនេះតើប្រមាណចំណាយពីយើងដើរនេះគាត់ដើរធម្មតាតើប្រមាណម៉ោងប្រមាណគីឡូបានវាឆេះថាមពលនឹងអស់អានេះត្រូវយើងយល់កន្លែងនេះដូចខ្ញុំនិយាយបកដូចឡើងសាក់សាំងចឹងអាដែល Mac Big Mac នឹងប្រមាណទម្ងន់វាប្រមាណគីឡូ1គីឡូជូលឬក៏ calorie យើងត្រូវឆេះប្រមាណអានេះបងប្អូនអូហាត់ដើរលឿអាម៉ាស៊ីនដើរអញហាត់ប្រាណបានកន្លះម៉ោងដែរតាកន្លះម៉ោងនឹងដើរវិញមិនអត់អត់ចេះថាមពលប្រមាណហ្នឹងឯងអានឹងបញ្ញាទៅហាត់ទឹកអញហាត់ទឹកនៅអានទឹកក្តៅស្រួលស្វាអានឹងអត់ចេះថាមពលប្រមាណទេញញបរិយអិចសរសៃគេខ្ញុំចង់និយាយវាវែងឆ្ងាយចេះវាអារឿងហ្នឹងហិតសរសៃគេមែនគេធ្វើចេះអំពលមានតែដូចយើងដេញឥឡូវខ្លាដេញយើងយើងរត់អញ្ចឹងឬក៏យើងដេញទៅរត់ចាប់ផ្សាយអញ្ចឹងអានឹងមនុស្សយើងកើតមកអញ្ចឹងឯងអូយឃ្លៀនដល់ធ្វើម៉េចដេញរត់ផ្សាយដេញឲ្យរត់អានឹងខ្ញុំមិនថាហាត់ប្រាណខ្ញុំបរិយអញ្ចឹងអានេះគឺស្ដីយំហ្នឹងកុំថាអត់មានសំភៅទេយើងហាត់ប្រាណកណ្ដាលមកយើងហាត់ប្រាណពីខ្ញុំដើរដើរមកសិនឲ្យក្តាច់សាច់ដុំក្តៅណាតែតើនៅដល់5 10នាទី10នាទីកាប់ដល់លឿនតិចដែរលឿនតិចលឿនខ្លាំងខ្លាំងដល់10នាទីចុះដល់វត្តឯណាណែរត់ឲ្យថាគេថាផាក់កញ្ញាំមកផាក់កញ្ញាំដូចខ្លាដូចយើងអញ្ចឹងផាក់កញ្ញាំនឹងធ្វើឲ្យថ្លើមអស់ឲ្យបេះដូងយើងវាវាញ់វាហាត់ប្រាណចង់លោតចេញពីថេដល់ទ្រូងយើងអានេះមិនល្អបើមើលជីកចោះចុះ160 100អីអានោះល្អឯងបងប្អូនហើយបើដល់ទៅហើយចង់ផុតទៅហើយបើកុំហួហេតុពេកទៅលេងដល់ទៅហើយដួលសន្លប់ទៅខ្ញុំរឿងខ្ញុំកុំតាមខ្ញុំណាយើងមើលខ្លួនយើងដែរអាហ្នឹងឯងសំខាន់តែបើយើងលើសគីឡូពេកហើយហាត់តើអត់កើតមើលមិនស្រប់គីឡូបើយើងតងុំយើងហួសពេកឡើងព្រះបង្កើតមកអូធម្មជាតិបង្កើតមកឬក៏ព្រះបង្កើតមកយើងណាន
ដាក់តែបានត្រឹមតែ50គីឡូទេយើងផ្ទុកបានបានតែមុនដាក់បាន50យើងលេងដាក់ដល់70 80គីឡូក្បាលជង្គង់ហ្នឹងកង់ឡើងទាំងពីរមិនរួចចឹងហាត់ប្រាណមិនរួចអានឹងកាន់តែទៅទៀតរោគកាន់តែទៅកាន់តែមកកើតរោគកាន់តែច្រើនទៀតអានេះនិយាយការពិតមកបងប្អូនខាងក៏ខំទៅចោះនិយាយការពិតណាបងប្អូនណែណា Then you're changing one day I'm going to talk in English for sure 100% I promise but now too busy I'm going to talk each week one session Cambodian one session English ណាដល់អញ្ចឹងទៅយើងរត់ទៅវាធ្វើឲ្យបេះដូងក៏ហាត់ប្រាណសួតក៏ហាត់ប្រាណចមុះក៏ហាត់ប្រាណសាច់ដុំក៏ហាត់ប្រាណអាហ្នឹងឯងដែលល្អដែលឆេះធម្មពលកោសិកាត្រូវការនាំជាតិស្ករគឺជាតិ glucose ចូលក្នុងកោសិកាយើងវាឆេះដល់វាឆេះទៅវាល្អហើយល្អត្រឹមប៉ុណ្្នឹងវានាំជាតិពុលចេញពីខ្លួនយើងទៀតព្រោះអាឈាមយើងកាប់ blood circulation អាឈាមរត់វារត់លឿនហើយពុកបេះដូងមិនដាច់ញាប់មិនសិនបូមទឹកយើងគឺបេះដូងវានាំជាតិពុលចេញតាមទឹកនោមយើងឯងហើយយើងញ៉ាំទឹកច្រើនទៅទឹកនោមយើងថ្លាល្អទៀតគ្នាល្អទៅយើងកើតមកដើម្បីលវលដូចជនជាតិជប៉ុនចឹងនៅ Okinawa Island ណា Ikura Island នៅ Greek នៅអីចឹងពួកហ្នឹងអត់តនេថ្ងៃមួយគឺអត់ជប់មកវាឆេះតាមពុលរហូតវាអត់មានតនេមកគ្មានយើងចំនួន100ឆ្នាំ200ឆ្នាំមកគ្មានរត្រែកទេមួយថ្ងៃរស់ដើម្បីមួយថ្ងៃរហូតដល់យើងស្លាប់មកយើងអត់តនេតែឥឡូវនេះស្អីស្អីអូចាំតែជឹងរត្រែកអូឯងរត្រែកធ្វើម៉េចថ្ងៃមកអត់ដឹងធ្វើអីទៅនេះទៅនោះញ៉ាំចូលដល់នេះចូលមកចប់អ្នករត្រែកហ្នឹងអ្នកខ្លះហ្នឹងខ្ញុំតាមសាក់សីខ្ញុំមើលផ្ទាល់អ្នករត្រែកហ្នឹងស្រាប់លឿនជាងអ្នកអត់រត្រែកទៀតអត់ខ្លះ75មីនៅតែធ្វើការរស់បានយូរវិញអ្នកដែលបាន65មីរត្រែក60អីមានលុយមានការរត្រែកស្រាប់លឿនព្រោះបង្កើតរោគយើងអត់មិនចេញធម្មពលយើងអត់បញ្ឆេះធម្មពលដែលលើក្នុងខ្លួនយើងព្រោះខ្លួនយើងកើតមកមិនត្រូវមានធម្មពលលើនេះអាហ្នឹងគឺបញ្ហាបងប្អូនអានេះនិយាយទស្សនៈរបស់ខ្ញុំអាហ្នឹងគឺពិតម្ល៉េះយើងត្រូវបន្ថយការញ៉ាំរបស់យើងឬក៏យើងដាំញ៉ាំឆ្អែតដូចគ្នាខ្ញុំនិយាយលើរបៀបនិយាយឲ្យបងប្អូនក៏បានដែរណាបងប្អូនម្ល៉េះទី1គឺថាយើងកាស់ផ្លាស់ប្ដូររបៀបញ៉ាំរបស់យើងចេញក្រៅយើងញ៉ាំចោះស្អីស្អីយើងធ្វើមិនប៉ិនតែយើងគិតដែរកុំតែថ្ងៃក្រៅទៅលេងសិតតាភីហ្សាឡាសាញ៉ាស្អីស្អីអានោះមកខ្ញុំនិយាយត្រង់ម្ហូបអ៊ីតាលីខ្លះដាក់ទៅស្រេចទឹកដល់មកវិញចុះអាឡាសាញ៉ាហើយយើងមានគេឲ្យមានគេហៅថាគេហៅស្អីជាហែមគេហៅសាឡាមីគេហៅគេហៅអូលីវវ៉ោប្រៃមហាប្រៃអូយើងតែ3គ្រាប់ឯងមក shopping គឺញ៉ាំទឹកមកល្ងាចហ่ะហើយអស់នឹងវ៉ោមហាប្រៃហើយស្អីស្អីទៀតទៅចិត្តឈីវាសិតចិត្តខ្លាំងបងប្អូនចិត្តបើក៏ខ្លាំងអាហ្នឹងបងប្អូនត្រូវគិតណាប្រេងល្អវិញនៅពូនណាគឺមិនឃើញមួយផ្លេតបីគេសួយអំពីអូលីវអលតែខ្ញុំបញ្យល់ថាខ្លាំងប្រេងហ្នឹងល្អប៉ុន្តែកុំច្រើនពេកដែរវាជាធម្មពលដែរអញ្ចឹងតែស្អីស្អីក៏កុំច្រើនពេកកុំតិចពេកណាហ្នឹងដល់ផ្លូវកដាមកហើយខ្ញុំបញ្យល់ទៀតគឺថាអ្វីតទៅទៀតនេះអាសតិអារម្មណ៍នឹងចិត្តយើងដែលខ្ញុំនិយាយមិនមិញអា emotion អា our eat នេះអា unhealthy food នេះអានឹងបញ្ហាតែយើងអស់កម្លាំងខ្លាំងពេកក៏គិតពីញ៉ាំអត់គិតគូរតែ stress ពេកក៏អ្នក stress ក៏ធាត់កាន់តែខ្លាំងឡើងអ្នកប្របាក់ចិត្តកាន់តែធាត់ឡើងពួកយើងដឹងមានធ្វើអីមកគិតអីថ្ងៃនៅផ្ទះអញ្ចឹងខ្ញុំចេះនិយាយក្នុងរឿងខ្ញុំធ្វើបន់អាទឹកមុននេះថ្ងៃសៅរ៍មុនណាខ្ញុំមិនធានាបានប្រាប់បងប្អូនគឺថាអរគុណបងប្អូនអត់បានចូលរួមសាសគេជាច្រើនណាគឺថាអង្គការទាហានចាស់គេសុខចិត្តធ្វើគេសុំខ្ញុំតើចង់យកលុយទៅខាងណាឃើញខ្ញុំធ្វើបន់ច្រើននេះក្រុមប្រទេសនេះកន្លែងក្រុមខ្ញុំនេះមានដូច5 6អRSL ក៏ក្រុមហ៊ុនទាហានចាស់ផងទាហានថ្មីផងទាំងអស់គេ
គេខ្លាប់គេគឺយើងមកញ៉ាំមានអីធូរថ្លៃហើយយើងជាសមាជិកយើងក៏ចូលបានដែរហើយគេមានគេថាកន្លែងលេងល្បែងលេងអីខ្លះគាត់សប្បាយកំសាន្តណាបើគេធ្វើបងឲ្យខ្ញុំជួយខ្ញុំដើម្បីយកលុយទៅណាតែឲ្យមិនជិតកុំមកមកណាកុំរៀបចំសំបត្តិអីជាមួយគេបានជោគជ័យហើយគេក៏អរគុណខ្ញុំដែរចាំបានទីពេលអីណាបានឆ្លានមើលដែរបាទបាទគាត់ថាយុគនឹងក៏បាន 50,000 ជាមក 76,000 ដែរមិនចង់រាប់អស់គេមិនចង់តែមិនពងគិតគូណាចំណាញ់ចំណូតអីណាហ្នឹងអានេះបងមករឿងនេះវិញទៀតម្ល៉េះគឺយើងត្រូវគិតថាអាចិតដែលយើងពិបាកចិត្តគិតច្រើនអីនៅផ្ទះហ្នឹងណាអានឹងឯងធ្វើយើងញ៉ាំច្រើនទៀតអ្នកដែលជន់អីបាក់ទឹកចិត្តក៏ញ៉ាំច្រើនដែរម្ល៉េះយើងចូលប្រូផតកំណត់អានេះទី1អានេះ option 1និយាយណាយើងត្រូវគិតទៀតថាបើប្រសិនជាយើងឆ្អែតកុំញ៉ាំតែឆ្អែតតែកុំញ៉ាំតែអុយពេលបាយញ៉ាំត្រូវតែញ៉ាំកុំត្រូវតែញ៉ាំអត់អញ្ចឹងយើងត្រូវគិតថាពេលឃ្លានសំញ៉ាំបើអត់ឃ្លានកុំញ៉ាំបើទ្រាំបានខ្លះទ្រាំទៅឲ្យវាស៊ីសាំងចាស់យើងហៅថា fasting intermittent fasting ពីអង់គ្លេសណាពេលយើងគេថាពេលឃ្លានសំញ៉ាំពេលអត់ឃ្លានហើយទ្រាំមកឃ្លានមកមកកុំញ៉ាំណៃទៅណាឲ្យវាស៊ីសាំងចាស់ទ្រាំនេះគុកមកយើងមិនមែនតែអត់បានទេមកអានផ្លូវចិត្តទៀតអូអាមានងឹតមុខចង់ដួលឡើយតែអត់ឡើយតែអត់ស៊ីប្រៃតែអត់ញ៉ាំប្រៃគឺថាអត់មានកម្លាំងណាអានោះគឺជាទម្លាប់ជាធម្មជាតិទី2ចាំមែនថាខ្ញុំល្អខ្ញុំកើតនៅក្នុងគ្រួសារមួយដែលពុកម្ដាយខ្ញុំញ៉ាំប្រសាទពេលប្រៃអមឡំឡំណាគាត់គប់ពីហ្នឹងឡើយវាទៅធ្លាប់ដល់ឡើយដល់គ្រួសារខ្ញុំមករៀបការមកខ្ញុំនេះមកញ៉ាំមកខ្ញុំចុះញ៉ាំមិនកាន់អុយមកហូបសាប់ញ៉ាំមិនកើតប៉ុន្តែអណ្ដាតជាអាចកន្លងបានសក់ទុកផងដោយសារអណ្ដាតអណ្ដាតទេដែលយើងបង្រៀនវាទេនេះខ្ញុំនិយាយដែរតែម្ទេសបងបងប្អូនមើលយកម្ទេសដែលគេដាក់ស៊ីនៅកៅកៅនៅរេស្តូរ៉ង់យើងដាក់លាយគុយទាវមួយចានទាំងស៊ុបណាម្ទេសប្រមាណក្នុងហ្នឹងប៉ុន្តែយើងញ៉ាំអត់ហិលម៉ានទេព្រោះវាលាយជាមួយទឹកស៊ុបទឹកស៊ុបហ្នឹងវាសាស្កតទៀតធ្វើឲ្យយើងអត់សូវហិលទៀតចាប់តំបល់ទៀតយើងអត់ទៅប្រៃទៀតខ្លាញ់ច្រើនទៀតអត់ដឹងទៀតជាដាក់ទូតកោមើលស្អែកឡើងឃើញខ្លាញ់កាត់ខ្លាញ់ខាងនេះអាមត់ដាក់ហ្នឹងឯងធ្វើបាបយើងទាំងសម្ដីសម្ដៅខ្ញុំនិយាយតែដែរណាតែនិយាយមិនស្រួលគេវាយយើងខាងមុខឡើងតែនិយាយល្អគេអោបយើងស្រឡាញ់យើងចង់ទិញបាវបាយទឹកបាយបាក់តាបាយទៀតអានេះនឹងដាក់ភ្នែកយើងយ៉ាងណាវ៉ាវឃើញទ្រាំបាននេះឆ្ងាញ់ទៅមិនចាត់ថ្មីទ្រាំបាននេះអានឹងមួយហ្នឹងអាចមោះហ្នឹងហើយឈ្ងុយរយធំមិនបានដាក់អានឹងរឿងហ្នឹងរឿងយើងត្រូវការបង្រៀនគូក្បាលយើងមិនមែនធ្វើបានដូចតអនឯងថាអញ្ចឹងតែរេស្តង់តែញ៉ាំញ៉ាំតែមួយកូនខ្ញុំតែមួយកូនកាលណាគួយហ្នឹងនាំវាទៅរេស្តង់ McDonald's គឺញ៉ាំ McDonald's ដែរយើងទៅអង្គុយណាលោកអើយមើលវាញ៉ាំហ្មងលោកអើយតែនៅផ្ទះអានឹងបកមកទៀតអា option ទី1ណាបងប្អូនត្រូវគិតកន្លែងហ្នឹងអាទឹកទី1គិតហ្នឹងតើយើងត្រូវគិតធ្វើម៉េចបន្តែយើងថាយើងអាចសាឆែកមើលទំនួនយើងដែរកុំឲ្យឡើងច្រើនពេកណាតែយើងទៅហូលឌីងធ្វើម៉េចខ្លះទៅមកគេថាប្រាប់ថាចុំទៅតែមកទឹកពីមកវិញលើស5គីឡូអានោះមកពីយើងដែរយើងកុំគិតថាស្ដាយលុយពេកណាចុំមកនេះវាចុះនឹងតាមកប៉ាល់អីវាឲ្យញ៉ាំស្អាតចិត្តហូតែលអីណាទៅបាលីទៅអីហ្នឹងកប៉ាល់ធំខ្ញុំទៅខ្ញុំទៅមកចាស់ថ្លៃអូគ្មានពេលសម្រាប់ញ៉ាំទេព្រោះព្រលឹមក៏មានថ្ងៃត្រង់ឡើងងាកស្អីក៏មានដែរហើយដល់យើងតើស្ដាយលុយពេកក៏គ្រោះថ្នាក់ដែរអញ្ចឹងថាស្អីក៏ដោយស្ដាយលុយពេកក៏គ្រោះថ្នាក់អានេះអាយតប៊ូហ្វេអាយដាក់អស់ពេកអស់ដៃហ្មងត្រឹមកឡើងមកយកចោលភ្លឺចូលថាត់ចុះថានរុបណោយពេលឆ្ងាញ់ឆ្ងាញ់យើងត្រូវគិតដែរចូលចិត្តខ្ញុំក៏និយាយថាញ៉ាំ2/3ប៉ះខ្ញុំមិនដែរគ្រប់ដែរពួកខ្ញុំ
ថ្ងៃដល់សញ្ញាយប់អញ្ចឹងចាំមើលហើយខ្ញុំដាក់លេខដល់ធំដល់ខដែរព្រោះព្រលឹមឡើងតែកាលឆ្អែតអញ្ចឹងព្រលឹមឡើងអត់សូវឃ្លានដែរតោះយើងក៏យ៉ាងតិចដែរព្រលឹមណាយើងទៅតាមនេះដែរយើងមិនមែនថាខ្ញុំពីដើមជួយចិត្តអត់នេះព្រលឹមឡើងគឺថាអញចានគោមនេះនេះណាបើឡូវវាអត់ឃ្លានទេយើងចាស់ទៅមកវាមិនសូវឃ្លានណាហ្នឹងតែយើងហ្វូលហើយកុំរមូលអាហ្នឹងមួយទី2ត្រូវគិតអាខ្ញុំជម្រាបឲ្យបារណាទី2គឺ low reduce calorie នេះគឺបញ្ចុះកាឡូរីយើងយើងត្រូវដឹងបន្តិចទៅ Google លើល្អណាស់អានេះពីដើមអត់មកនេះឡើយវាដឹងវាប្រាប់យើងថាអីមានវីតាមីនខ្លះអីខ្លះអីខ្លះតែយើងគិតបន្លែផ្លែឈើសំខាន់ណាស់និយាយម្ហូបខ្មែរឡើយទី option ទី2តើម្ហូបអាហារដែលយើងញ៉ាំនោះតើមានវីតាមីនមានជាតិរ៉ែគ្រប់គ្រាន់មានជាតិសាច់កាប្រូតេអ៊ីនខ្លាំងតិចឬអត់ណាតើជាតិអាធម្មពលវិតិចឬអត់អញ្ចឹងមាន4ចំពុះខ្ញុំប្រាប់ជាតិវីតាមីនដល់អត់ពេលយើងញ៉ាំរបស់នឹងអាធ្វើស្រាប់ណាតែជាតិរ៉ែគ្រប់គ្រាន់ដល់អត់ស្លាប់រីករូសដោយសារតែខ្វះជាតិទឹកនឹងរ៉ែស្លាប់ដោយខ្ញុំបញ្យល់សមអញ្ចឹងខ្មែរយើងច្រើនទៅហូលីដេគេណាជាតិសាច់យើងត្រូវការជាតិសាច់យល់ទេជាតិប្រូតេអ៊ីនខ្លាញ់យើងត្រូវការដែរពោះកោសិកាយើងសិតតែទួខ្លួនកោសិកាខ្លាញ់ប៉ុន្តែកុំអត់ច្រើនពេកតិចហើយទី1គឺធម្មពលគឺជាតិបាយយើងហៅជាតិបាយទៅចុះតាមពិតតឡងក៏ជាតិបាយកាលតាមពិតខ្ញុំចូលចិត្តប្រើជាតិ glucose ពីពោះជាតិអស់នឹងបំបែកចុងបញ្ចប់ទៅជា glucose បងប្អូនទៅជា glucose ម្ល៉េះសេចក្ដីបាយពោតតឡងចេកស្អីទាំងអស់នឹងវាទៅជា glucose អាចុងទូចគេវាជាភ្លើងឈាមដល់វាច្រើនពេកបាទទឹកនោះបែរខ្ញុំប្រាប់យល់បងប្អូនដល់វាច្រើនពេកចូលក្នុងកោសិកាយើងវាប្រោតអស់ហើយហើយ insulin ក៏វាមានលទ្ធភាពនាំចូលកោសិកាដែរហើយបើយើងខ្លាំងថត់ទៀតពីតើជា insulin resistance អាចជាតិកោសិកាខ្លាញ់វាមិនអាចឲ្យ insulin ជាមុខងារវានាំជាតិធម្មពល glucose ចូលក្នុងកោសិកាដើម្បីឆេះធម្មពលយើងរកលីកោតកោសិកាក្នុងខ្លួនយើងបាទនេះអញ្ចឹងបើយើងកាលរៀននៅសាលាជំនុំសាយើងបកតាមាត់យើងតិចណាអាមាត់ស្បែកមាត់យើងតិចយកដាក់កែវយើងឃើញកោសិកាយើងប្រមាណកោសិកាមួយមួយត្រូវការធម្មពលអានោះតែដល់តែយើងច្រើនពេកហ្នឹងអ្នកដែលទឹកនោមផ្អែមហ្នឹងគឺចឹងហើយដោយសារច្រើនពេកកោសិកាខ្លាំងវាច្រើនពេកវាធ្វើឲ្យកោសិកាឲ្យអង់សូលីនអ្នកនោមមុខងារវានោមជាតិធម្មពលដូចគាត់ចូលក្នុងកោសិកាហ្នឹងណាវាអាចអត់យកទៅកើតអញ្ចឹងមកជាតិស្ករដែលនៅក្នុងឈាមយើងមិនព្រមប្រើប្រាស់បានទៅដល់កោសិកាយើងហៅទឹកនោមផ្អែមហើយតាមពិតវាឈាមយើងវាផ្អែមទៅចុះគូក្បាលដូចគ្នាខ្ញុំកំពុងនិយាយនេះអូស៊ីធម្មពលអញ្ចឹងមកខ្ញុំស្គមនេះសារហ្នឹងណាតែចែកច្រើនពេកទៅវាគូក្បាលគិតពេកវាស៊ីធម្មពលច្រើនតែដល់ច្រើនពេកទិសដីថ្មីលើនេះគេថា super fine ultra fine គឺជាតិស្ករច្រើនពេកជាតិស្ករយើងមានច្រើនចម្ពោះបើយើងកោសម្រូបខុសពីកោសម្រិតមហាសម្រិតទៀតនៅមហាសម្រិតមានតែទឹកក្រូចណាចំបាច់ទឹកក្រូចក្រូចឬក៏ស្គរអំពៅស្គរអីណាអាស្គរសនអានឹងមហាសហើយលើវិចិត្រអានឹងតែបញ្ញាធ្វើឲ្យយើងភ្លឹកភ្លាំងដែរដោយសារតែកោសិកាយើងប្រើអត់អស់ជាតិស្គរក្នុងគូក្បាលយើងគឺវានាំចូលច្រើនទៅសិតអត្តហ្វាយនេះសិតអូមចាស់ថ្លៃ energy drink ឡើងនេះ energy drink អានឹងសិតមើលមែនតើមាននេះមានតែកាហ្វេជាមួយជាតិស្គរឬក៏ហើយមានមួយទៀតថូរីននេះជាតិម្យ៉ាងទៀតជាតិម្យ៉ាងធ្វើឲ្យយើងកុំឲ្យនេះឲ្យតោះនេះដែរយើងនេះថាហួនដែរហ្នឹងហ្នឹងម្ល៉េះយើងត្រូវដឹងទៀតតើមានជាតិវីតាមីនគ្រប់ប្រភេទយ៉ាងណាតើមានជាតិរ៉ែអត់ជាតិប្រូតេអ៊ីនអត់តើជាតិខ្លាញ់ត្រូវតិចអត់ណាតើជាតិធម្មពលយើងខ្លោយ
ើងខ្វាយអង់គ្លេសជាចិត្តខាបខាបអូនមួយខ្លោះទៅញ៉ាំខ្ញុំឃើញល្អខ្លួនអូយខ្លាចខាបអើអត់ហ៊ានញ៉ាំទេលោកអូយបើជាតិខាបច្រើនពេកអត់ហ៊ានទេបងនៅតែមិនញ៉ាំអីចាំមកខ្ញុំចុះអូចេះថាមិនចុះឡូរីអើយថាមិនងាយចុះមែនវាអាចចុះហើយបកនិយាយពីម្ហូបខ្មែរយើងម្ហូបខ្មែរមួយសោះគេដូចគ្នាបើយើងញ៉ាំរបៀបយើងនៅសាក់សុខសែគឺយើងអត់ងាយឡើងកាឡូជឿចុះតែយើងត្រូវដាំស្រោពីមិននិយាយខ្ញុំនិយាយតែដែរទៀតឡើយនៅនិយាយពីរឿងមិនសឡកកោទៅចុះស្រួលឲ្យយើងកកោរបស់យើងបើយើងកោកកោពិតប្រកបសុខយើងត្រូវត្រីកកោត្រីសាច់ត្រីឬសាច់មាន់យើងធ្វើរបៀបសុខយើងទៅវិញកកោយើងដាក់អង្ករនេះកុំច្រើនពេកអង្ករកាលណាច្រើនពេកវាខាប់ពេកគឺវាជាតិធម្មពលហើយយល់ទេជួយវាច្បាយដែរអានេះគាត់ទៅជាក្លិនឲ្យឆ្ងាញ់ស្លឹកក្រៃស្លឹកឯងកុំព្រួយវាអត់អីវាល្អទេស្លឹកក្រៃស្លឹកក្រៃស្លឹកក្រូចសៃវាអត់បញ្ហាល្អទេណាបងប្អូនតែយើងដាក់ត្រីឬសាច់មាន់សុតវិញកុំឲ្យមានស្លឹកស្បែកមាន់ស្បែកឯងតាមពិតអ្នកសុខស្រ័យយើងស្បែកមាន់ស្អីគ្មានបញ្ហាពួកគាត់ឆេះអស់លលីងសាច់ជ្រូក3ជាន់ក៏គាត់ញ៉ាំម៉ាមួយគ្រួសារ10នាក់យើងញ៉ាំអីជួនអីមាន់តាប្រហែលជាបន្តិចហ្នឹងមាន់ពាក់កណ្ដាលណាជួនអីមួយជ្រុងមិនមែនដូចក្មេងសុខនេះលេងមាន់មួយម្នាក់ឯងហ្មងទិញទៅអា cold chicken អា roast chicken be cold មកឬក៏អាមាន់គេជុំ10បងប្អូនឯងសុំយើងណាលេងមួយម្នាក់ឯងអានេះចប់ហើយអានេះនៅយើងបញ្ហាណាណាណាមនុស្សហើយយើងញ៉ាំទៅតាមពិតបន្លែវាច្រើនបាយយើងគិតដែរយើងថានេះវាជាធម្មពលយើងដឹងណាមកកសម្រោគកណ្ដោទៀតវាយើងទៅបាយអត់ទេបាយសក៏បានដែរតែយើងញ៉ាំកណ្ដាលយើងញ៉ាំយើងដឹងតែខ្លួនឯងបើថាញ៉ាំអាចារ្យគូស្រកកោឬស្អែកប្រហោប្រហែលខាងស្អែកលក់ទឹកគ្រឿងតំនឹងយើងវាអត់ព្រមចុះសោះអានេះមានន័យតែបាយហ៎បងយើងបបហៅមួយត្រីដែរមិនកុំចុះកន្លោបលែងសិបលែងសោះស្គរកុំដាក់ច្រើនពេកកុំឲ្យផ្អែមពេកហូបហើយម្ល៉េះយើងត្រូវបន្ថយបាយមួយចានគោមបន្ថយ2ភាគ3បន្តិចមកចុះទីបន្តិចបន្តិចយូរទៅគឺឈឺបងប្អូនយើងគឺយើងចុះស្អាតដែរកន្លោយើងគឺចុះស្អាតមកអានេះយើងប្រាប់តាមត្រង់គឺចុះស្អាតមកយើងកុំប្រញាប់កុំប្រញាប់យឺតបន្តើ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 រាប់ខែទៅណាកុំប្រញាប់ថាអុយមកទឹកពីទឹកត្រកាកូនកាអីទៅរូបស្វាអានឹងនិយាយលេងកន្លែងទៅកណ្ដាគូបាយឆ្លាតខ្លៃទៅតែយើងចុះលឿនពេកគូបាយើងគេប្រាប់ថាអាយ៉ាអសន្នមកដល់ប៉ុលប៉ុតមកដល់ទៀតអត់អីហូបវាកត់ត្រាទុកភ្លាមគូបាយើងថាពេលណាតាមានមហូបអាយលេងណានៃសងសឹកអីវិញមកមួយចានដាក់មួយចានឲ្យអស់ចានមកអានឹងឯងដាក់ខ្លះទៅលេបទិញដុកតែចេញថ្នាំមកលេបបន្តិចទៀតខ្ញុំនិយាយថាបងអត់និយាយឈ្មោះក៏បានខ្ញុំចាក់អញ្ចឹងនឹងចុះហើយល្អចុះពលលឿនពេកដាក់ទៅអត់ឃ្លានខ្ញុំចុះសោះលឿនស្អាប់ទៅឈប់លេបថ្នាំហ្នឹងវិញហើយឡើងគីឡូលឿនជាងមុនមិនអញ្ចឹងគុកបើប្រាប់ថាអាចគិតតែញ៉ាំពួកយើងធ្លាប់ចូលអាទុរភិតពីមុនណាប៉ុលប៉ុលម្ដងដាក់ឯងដល់នេះដែរចុំធម្មតាតំនឹងតែពីមុនតែ60គីឡូឯងកពុះមកថា50ដល់តែពេលជប់លេខធំហ្នឹងទៅលេងឡើង70អីយ៉ាងស្រួលអាហ្នឹងតែបញ្ហាគូក្បាលយើងវាឆ្លាតវាប្រាប់មកវាថាមកដល់ហើយប៉ុលប៉ុលបានហើយលេងឲ្យដល់ដាក់ចោលអស់ដៃតែសម័យប៉ុលប៉ុលនិយាយលេងមុនដំបូងហ្នឹងបងប្អូនយើងចូលប៉ុលប៉ុលមុនដំបូងអ្នកណាថត់គេរស់បានយូរទីអ្នកស្គមស្លាប់លឿនមុនគេពួកវាអត់មានហាក់សាំងទុំសាំងរីសែលមកណាអញ្ចឹងមកហូបអាខ្មៃយើងបងប្អូនស្រកកោដាក់ត្រី
ត្រីវាអត់មានបញ្ហាអីទេខ្លាញ់ត្រីល្អទៅវិញតែយើងដាក់សាច់មន់សាច់សត្វបើយើងសុកខ្មែរយើងចង់សាច់បីចន់ក៏អត់អីទេប៉ុន្តែយើងមិនចេញអ្នកស្រែអ្នកឡើងថ្នោតមិនចេញធម៌ពលអានឹងវាជារឿងផ្សេងកុំភ្លេចអ្នកមិនដែលឃើញញ៉ាំច្រើនមិនឡើងគីឡូនៅសាច់គេបញ្ចេញធម៌ពលនេះបងប្អូនគ្មានអច្ឆរិយៈណាដែលថាញ៉ាំទៅវាមិនហូមឡើងគីឡូគ្មានទេជឿខ្ញុំអាមេតាប៊ូលីសឹមវាឆេះមែនខ្លះវាដូចតែកំណើតមកវាអាចអ្នកខ្លះស៊ីសាំងច្រើនស៊ីសាំងតិចមានប៉ុន្តែគ្មានដែលថាយើងញ៉ាំច្រើនមិនហូមឡើងគីឡូមិនជឿទេខ្ញុំមិនជឿហើយខ្ញុំហ្នឹងបងប្អូនហ្នឹងដូចយើងស្លកេរីចឹងណាកេរីយើងកំដៅស្កនអេជឺយើងមាននេះមានតែល្មៀតមាននេះមាននោះហ្នឹងឯងដាក់សាច់តិចទៅបន្លែច្រើនបន្លែដាក់អីហ្នឹងស្លាយត្រើងយើងដាក់ត្រប់ណាត្រប់ពុតញោមក៏បានត្រប់កោះគោក៏បានអញហើយនឹងតលងឯងតលងឯងតលងថាអំពលកំដៅច្រើនពេកហ្មងបងណាតែយើងដឹងចឹងវាគ្មានតម្លាញ់គីឡូហើយមិនលក់ទឹកគ្រឿងវាអង្សក់លឿនបើចូលចិត្តលក់ទឹកគ្រឿងណាប៉ុន្តែកំបាយច្រើនពេកហ្មងបងណាបាយបន្តិចបន្លែច្រើនបាយបន្តិចលក់ច្រើនបាញ់ឆៅយ៉ាងណាដាក់សាច់ក្នុងនឹងទៅសម្លាញ់ប្រុសច្រើនទៅអាអាកញ្ឆៅវាមានប៉ុន្តែយើងកុំសូវពេកអាចិត្តសៅហ្នឹងណាហើយប្រហែលយ៉ាងណាម្ល៉េះយើងស្រក់ហើយជឿខ្ញុំមិនងាយឡើងទេរបស់ពួកវាធម្មពលវិតិចអាចិត្តបាយអាចិត្តខាប់ហ្នឹងណាអាចិត្តស្គរវិតិចតិចហ្នឹងគឺយើងស្រក់គីឡូហើយខ្លាញ់គ្រោះថ្នាក់ដល់ខ្លួនយើងខ្លាញ់ស្គរអំបិលគ្រោះថ្នាក់ណាបងប្អូនទី3អាហត្រានេះនិយាយហើយបងគឺយើងត្រូវបញ្ចេញធម្មពលវិញបច្ចៈសੰត្រូវបើកឡានបច្ចៈសੰឡានមិនបើកណានទេអត់បានការទេយល់ខ្ញុំនិយាយណាណាអាហ្នឹងបងប្អូនត្រូវដូចស្វាឃើញស្វាខ្ញុំជួយចិត្តមើលវាណាខ្ញុំជួយចិត្តមើលអាសត្វដល់ហ្នឹងម៉េចវាចេះផ្ញើមកខ្ញុំជួយចិត្តមើលពេកយកអាកពើស៊ីស្វាស្វាស៊ីអាស្វាកពើចង់ក្បាក់វានៅលើមេឈើណាអាខ្លាស៊ីនេះស៊ីនោះអានោះវាហៅ ecology យើងត្រូវស៊ីគ្នាទៅវិញទៅមកដើម្បីឲ្យផែនដីវានឹងណោបើយើងអត់ស៊ីគ្នាទៅវិញទៅមកទេផែនដីងាប់ឲ្យសត្វតាខ្លាមនុស្សអស់បាត់ត្រូវខ្លាស៊ីមនុស្សស៊ីខ្លាវិញយើងនឹងចេះបង្កើតកភ្លើងបាញ់ហើយហ្មងណាអានោះម្យ៉ាងម្នាក់ម្ល៉េះយើងពីដើមយើងញ៉ាំដើម្បីរស់អត់រស់មិនរស់ដើម្បីញ៉ាំជាច្រឡំរស់មិនមែនទេញ៉ាំដើម្បីរស់ម្ល៉េះយើងញ៉ាំហើយឈប់ហើយនេះស្វាញហើយវាអត់ធ្វើអីវាដកចុះលោកដេញគ្នាញែកញាច់ញែកញាច់ដល់វាហត់ពេកវារោចៃណាស់ណាគ្នាវាទៅណាស់អានេះយើងថាស្វាទៅអានេះគឺជាយើងក៏ជាសត្វដូចគេដែរថា animal kingdom យើងត្រូវការបញ្ចេញធម៌ពលរងឲ្យបញ្ចូលនឹងបញ្ចេញចេញយើងអត់មានអង្គុយសំណុកទេខ្ញុំនិយាយតិចទៀតឡើយទ្រឹស្ដីច្រើនណាស់ឥឡូវអ្នកធ្វើការនៅ office ចំពោះទ្រឹស្ដីខ្ញុំកុំនៅអង្គុយអង្គុយសុំកន្លែងធ្វើការងារថាខ្ញុំអង្គុយ1ម៉ោងឲ្យខ្ញុំដើរ5នាទី10នាទីទៅឬក៏ចុះដើរណាទៅញ៉ាំបាយអីពេលអីនោះ morning tea អីយើងចុះដើរមកថាយើងនៅចន្ទទី5យើងកុំជិះគេហៅចដាយុទ្ធយើងដើរចដាចុះទៅទិញកាហ្វេញ៉ាំទៅណាកាហ្វេកំដាក់ស្ករបងប្អូនណាកាហ្វេវាជួយសក់កន្លោតិចតិចនិយាយប៉ុន្តែរបៀបមិនស្រក់វាមិនកាហ្វេវាជួយណាណាវាជួយទៅតាមកលតិសាណាបងប្អូនហើយយើងឡើងដើរមកវិញមកដើរឡើងចដាវិញគឺជឿបងប្អូនទៅមិនដែលលើកន្លោប្រមាណនេះព្រោះយើងមិនចេញថាមពលយើងអត់មិនចេញទេបញ្ហាណាកាលណាតែយើងលើកថាមពលក្នុងខ្លួនជាពេកជាផ្សេងខ្លាំងនេះគឺជាគ្រោះថ្នាក់ហើយជាតិស្ករនឹងគ្រោះថ្នាក់ជាតិអំបិលគ្រោះថ្នាក់ដល់វាច្រើនពេកវាបង្កើតរោគបង្រោគអីខ្លះទីមួយតមុននេះដែលបង្កើតរោគ BMI ដែលខ្ញុំបង្រៀនបងប្អូនមិញគឺជាបង្កើតរោគហើយរោគអីគឺរោគបេះដូងរោគតម្រូវផ្អែមរោគអីខាយូវ៉ាស្ប៉ាឌីស៊ីពីគេណាអានឹងហើយបញ្ហាច្រើន
ហើយយើងចាប់ផ្ដើមគិតគិតថ្មីនោះហើយបើយើងឈរនៅ office ដូចអង្គុយនៅ office ក៏ដែរបើយ៉ាងយើងពេលទៅនេះយើងឈរខ្លះវាយយើងឈរឈរនឹងក៏ជួយយើងយ៉ាងដែរព្រោះយើងខំប្រឹងឈរវាចេះតាមពុកខ្លះដែរយល់ទេហើយបើសុំ office ដែរទៀតខ្ញុំនិយាយលេងជូនឯងខ្ញុំនៅយប់មកតែខ្ញុំដូចអង្គុយបន្តិចទៅច្រឡាំងដូចជើងអត់បានដើរបានទេខ្ញុំដើរជុំវិញកន្ទប់នឹងខ្ញុំវាយ message មើលអ៊ីមែលដែរចូលដើរឡើងអានេះក៏វាយ៉ាងដែរយើងកន្លែងធ្វើការក៏ដូចគ្នាណាត្រូវការបន្ថែមអត់ត្រូវការបញ្ចេញធម៌ពលទៅរោផ្លូវណាក៏ដូចឲ្យតែចេញធម៌ពលបងប្អូនណាកន្លែងធ្វើការសុំអីមួយម៉ោងខ្ញុំសុំដើរមកផ្លែនណា10 12នាទី3នាទី5នាទីដើរល្អដែរបាទឬក៏តែទិញអីមកហៅតែយើងគិតថាអញធ្វើការកន្លែងនេះចិត្តនេះគឺមានហាងលក់អីបានយើងដើរទៅហាងណាឆ្ងាយតិចទៅជួយគេខ្លះឆ្ងាយតិចហ្នឹងគឺចេះធម៌ពលបាទហើយឡើងចដាយចុះម្លាខ្លាញ់ទៅអាហ្នឹងល្អដែរតើបងប្អូនអាហ្នឹងគឺជាដែរហើយទី4អាកប្បកិរិយារបស់យើងអា behavior អាហ្នឹងក៏ជាបញ្ហាមួយក្នុងការកលោដែរបងប្អូនឃើញណាហ្នឹងអាហ្នឹងយើងត្រូវប្រយ័ត្នខ្លាំងនឹងដែរខ្លះយើងតែម្ដងគឺថាយើងត្រូវការបញ្ជាខ្លួនយើងហ្នឹងខ្លួនយើងនេះហ្នឹងការភាពរបៀបនេះគេមានអ្នកចិត្តសាស្ត្របង្រៀនយើងឲ្យចុះកលោបងប្អូនអញ្ចឹងគឺម៉ាញយើងនេះខ្ញុំនិយាយហើយបាត់ហើយណាម៉ាញគេបង្រៀនយើងមកពួកអាសាយកូសាយកូឡូជីបង្រៀនយើងទៅបាសអូគឺបង្រៀនយើងដូចម៉ាញសិតខ្ញុំនិយាយហើយបាត់ហើយណាតែយើងបង្រៀនវាថាម៉េចយើងធ្វើបានជឿខ្ញុំឥឡូវអានេះធ្វើបានបានខ្ញុំមិនដឹងណាឥឡូវយើងចាំបានក្នុងយើងដាក់ចានស្រាប់អញបាយប៉ុណ្ណេះអញដាក់បន្លែប៉ុណ្ណេះអញដាក់ផ្លែ strawberry ដាក់ផ្លែក្រូចដាក់broccoli អីនឹងស្អាតអានឹងគឺបងអញញ៉ាំប៉ុណ្ណឹងខ្ញុំទៅណាជួនអីខ្ញុំណាផ្លែឈើក៏ដែរបើយើងមិនញ៉ាំវាមុនវាធ្វើយើងញ៉ាំរបស់នេះมันសុខភាពល្អវាច្រើនអញ្ចឹងលើចង់ដល់សុខភាពល្អញ៉ាំផ្លែឈើមុនបលឹមឡើងបងប្អូននេះនិយាយការពិតទៅចុះផ្លែឈើនឹងបន្លែបងប្អូនបលឹមឡើងកុំតន់ញ៉ាំបាយព្រឹកឬថ្ងៃត្រង់ក៏ដែរនិយាយគេថាបងញ៉ាំផ្លែឈើមុនកុំគិតតាមរបៀបរបស់បង្អែមឯណាក្រោយអីកុំខ្ញុំគួររកបង្អែមមុនទៅវិញមុនបាយវិញតែកាន់បង្អែមទៅចូលទៅធ្វើយើងដេញឃ្លានទៅវិញគាត់ក្មេងហ្នឹងតែទឹកក្រូចតែចំណីហាបង្អែមតែស្ករអីទៅក្លលីអីទៅណាវាលេងឃ្លានបាយខ្ញុំពុកគាត់នេះតែចូលជាតិស្ករចូលខ្លួនភ្លាមអង្គុយគោគោបាយយើងថាយើងមានធម៌ពុទ្ធយើងដេញឃ្លានបាទមកយកដូររបៀបញ៉ាំអានេះកំណត់ខ្ញុំណាញ៉ាំផ្លែឈើមុនមករបៀបញ៉ាំប្រចាំឡើងគឺថៃតងដាក់ផ្លែឈើមុន strawberry ទៅផ្លែប៉ោមមួយជាងទៅចុះចង់ឆ្អែតបើតែគាត់បានគេមកដល់យើងញ៉ាំបាយយើងយកទៅទៀតវាឆ្អែតបាទអាហ្នឹងប៉ុន្តែបើយើងញ៉ាំផ្លែឈើមុនព្រលឹមឡើងល្អព្រោះម៉េចផ្លែឈើជាបន្លែមួយអាចជាម្ហូបមួយដែលសម្បូរវីតាមីនទី1ទី2ជាតិ antioxidant ច្រើននៅ polyphenol អីខ្ញុំបាញ់និយាយថ្ងៃណាមួយសុំនិយាយទី3ជាតិសរសៃដែលជួយឲ្យខ្លួនយើងមានសុខភាពល្អព្រោះពោះវៀនធំយើងវាមានអាមេរោគល្អមួយយ៉ាងវាចាំតែទទួលអានឹងចំណៃនឹងដើម្បីវាជួយយើងហើយបាត់ជើងស្រួលហើយវាជួយបំបែកអង្គការជាវីតាមីនកាជាដីណាហើយវាជួយជាតិសរុបកូលេស្ត្រុលនៅពោះវៀនធំមកហើយការញ៉ាំបន្លែផ្លែឈើមុននឹងញ៉ាំបាយល្អទៅវិញនេះជាការកែប្រែកំសត់ខ្ញុំបដូររបៀបញ៉ាំណាអានេះការប្រែប្រែ mindset របស់យើងយើងសាខ្ញុំប្រដំឡើងដាក់ផ្លែឈើមុន strawberry ទៅ avocado ក៏ល្អវាអត់ឆ្ងាញ់បាន avocado ប៉ុន្តែល្អវាមានប្រេងម្យ៉ាងល្អប្រេង avocado ណាជួយយើងច្រើនបងប្អូនឆែកមកខ្លួនឯងមិនបាញ់ទេ avocado strawberry berry ព្រីង
proof ស្អីនៅស្រុកយើងណាល្អទាំងអស់បងប្អូនជឿខ្ញុំឲ្យតែបន្លែផ្លែឈើដែលធម្មជាតិកាន់ល្អទាំងអស់មកចាំតែពីស្រុកនេះណាស្អីក៏បានតែបន្លែផ្លែឈើនៅតាមព្រៃភ្នំណាទៅត្រោកក៏ល្អភ្នៅក៏ល្អបងប្អូនណាថ្នោតក៏ល្អស្អីក៏ត្រោកដែរផ្លែថោកឆៃណាដូចឆៃឯងហើយយើងញ៉ាំនឹងមកបងនោះអត់មានធម្មពលមកតែវាសម្បូរវីតាមីនសម្បូរដែលជាអេនទីអុកស៊ីដិននិងសម្បូរនឹងជាតិសរសៃជាតិអីច្រើនជាតិស្ករវិតិអានឹងយើងចែកតែក្រាមមកនឹងរំតាអាធម្មពលជឿនដូចបាយអីអីទៀតវាចែកបងយើងចែកយើងកំពុងបង្ខំតែចែកគឺចែកតែទឹកទីណាយកជាពិសេសទៅផាទីទៅអីទៅជាទៅប៊ូហ្វេតែយើងញ៉ាំមកចិត្តណាមកសម្រាប់ចិត្តគឺទៅបញ្ប្រាប់គូបាយយើងផងកុំមកកំដៃអញដាក់ឲ្យអស់ដៃមកដាក់អាណៅបំពងខ្លាញ់ឆ្ងាញ់អាបំពងខ្លាញ់ស្រួយស្រួយហ្នឹងណាបងងាររំលាហាហ្នឹងកាន់តែបញ្ហាទៀតហើយចិត្តប្រេងចិត្តខ្លាញ់ហើយវាបំពងខ្លាញ់វាមានចិត្តបញ្ញាកាលណាយើងញ៉ាំអបោះបំពងខ្លាញ់រាល់ថ្ងៃរាល់ថ្ងៃជ្រើវាអាចប៉ះពាល់ដល់កោសិការបស់យើងអាចមហារីយកចាំបាញ់ខ្ញុំនិយាយដាក់ដែរទៀតដូចថា fish and chip a french fry ណាអានឹងគេសិក្សាទៅខ្ញុំចង់និយាយឯណាចង់និយាយទាំងអស់ក៏បានណារឿងណាខ្ញុំចង់ស្រាវជ្រាវយើងបងប្អូនតាំងពីអាយ៉ាំឆើអដាំភ្លីងវិញជិតខ្លាញ់បានណាអាបំពងខ្លាញ់អ្នកខ្លះហ្នឹងអត់ហ៊ានញ៉ាំបំពងខ្លាញ់ញ៉ាំអាដាំភ្លីងចំហុយតាមពិតអាចំហុយនឹងជួយដឹកជាតិខ្លាញ់ច្រើនជាងអំពងទៀតព្រោះឯងគេដាក់ឲ្យវាច្រើនដើម្បីឲ្យវាស្រួលញ៉ាំទៅវាអើក្នុងហ្នឹងដើម្បីឲ្យអណ្ដាតវាសុខចិត្តណាបើអណ្ដាតមិនសុខចិត្តយើងក៏មិនសុខចិត្តដែរតាមពិត 70% ខ្លាញ់ហ្នឹងអាហ្នឹងដែលយើងគិតណាឲ្យសាច់ក្រកនៅស្រុកនេះក៏ដាច់សាច់ក្រកចិនណាសាច់ក្រកចិនយើងឃើញខ្លាញ់ដល់មុំនោះមកតែសាច់ក្រកអូស្ត្រាលីមិនគិតឲ្យមកដាក់ចូលវ៉ាខ្ញុំឃើញអ្នកណាដាក់ Facebook ចុះនេះមិនមែនប្រទេសនេះប្រទេសគេណាងាប់អស់វាដឹងស្អីខ្មោចយកដាក់ឯងចូលឲ្យទាំងអស់ទាំងស្លាប់មុនទាំងជើងទាំងរោមមុនទាំងខ្មោចយួយងាប់កិនមកសាច់ចូលសាច់ក្រកបាត់យើងមិនដឹងយើងញ៉ាំទៅងាប់បណ្ដោះខ្ញុំឃើញខ្លាចមកសាច់ក្រកអានឹងយើងត្រូវគិតបែបហ្នឹងអានឹងគឺថាយើងត្រូវគិតគ្រប់បានយើងនេះໄວតាមអានេះតាមខ្ញុំតាមហ្នឹងមិនដឹងណាខ្ញុំនិយាយតែចេះថាស្រស់គីឡូមិនរួចអើយឲ្យខ្ញុំស្រស់20គីឡូម្ចាស់ថ្លៃមិនងាយស្រស់ងាយស្រស់មកចេះលូងាយស្រស់ទេមិនមែនទេស្អីក៏អាចស្រស់បានដែរខ្ញុំនិយាយលេងពាក្យមួយម៉ាត់ឯណាអានេះការនិយាយយប់នេះកុំខឹងខ្ញុំខ្ញុំនិយាយតែតាមខ្ញុំឯងទស្សនីយរបស់ខ្ញុំឯងគេថាឡើយមិនស្រស់ធ្វើអីក៏មិនស្រស់អីក៏មិនស្រស់ឯងឡើយយលុយឯងបដូរបញ្ចូលលុយចូលក្នុងបែងអខោងខ្ញុំក្នុងសភៅបែងខ្ញុំដាក់ទាំងអស់មកខ្ញុំតែនៀម 100% នឹងចុះគីឡូឡើងហើយបានហើយខាត់ខាត់ទៀតនិយាយលេងអានេះនិយាយលេងមកបងតែដាក់លុយចូលក្នុងសភៅបែងខ្ញុំមកត្រូវការបានរៀលខ្ញុំជួបប៉ុណ្ណឹងចង់ញ៉ាំអីខ្ញុំឲ្យត្រូវនេះខ្ញុំជួបតែ10រៀលនេះតែតេតេតែនំប៉័ងតេតេបានហើយតែញ៉ាំជាមួយអីជាមួយសាច់ជូរខ្វៃសាក់ស៊ីវិញតិចតួចហើយមួយបន្លែច្រើនមកអានេះនិយាយលេងមកបងកុំខឹងខ្ញុំណាណាអានឹងមួយអានឹងបងប្អូនត្រានឹងគេណាស្អីក៏ដោយគ្នាអរគុណប៊ីហាខ្ញុំវត្តវិច I had to talk in English one day the health seminar ពេលនេះយើងចង់ឲ្យបងប្អូន 100% ហើយមួយទៀតអាបញ្ហាដែលយើងមិនទប់ចិត្តមិនកើតដូចខ្ញុំនិយាយថាខ្លាវាឃើញតម្រីវាថាអានឹងជាចំណៃរបស់វាគឺថាវាញ៉ាំហើយវាស៊ីបានមកខ្ញុំឃើញច្បាស់ចាក់ស្រែងណាហើយសោះវាស៊ី600មុនទៀតណាខ្លាស៊ី600តម្រីមុនអានឹងគេហៅ mindset a behavior therapy behavioral therapist គេចឹងគេថាពួកនឹងគេបង្រៀនយើងមកឲ្យបដូរផ្នត់គំនិតណាបងប្អូនអានសំខាន់ណាមិនហើយយើងញ៉ាំបើថាអញ្ចឹងទេយើងញ៉ាំតិចតិចប៉ុន្តែយើងទ្រាំទៅទ
្រាំទៅអាគុកបាយទ្រាំញ៉ាំបន្តិចបន្តិចបន្តិចប៉ុន្តែកុំស្នាច់កុំអានេះបន្តិចអានោះបន្តិចអាបន្តិចសិស្សអារបស់ចុកផ្លិតបន្តិចឡូលីបន្តិចណាវ៉ាគឺអានោះដូចឆ្ងាញ់ដល់អានេះដូចស្អីចេះណោះចុំអានេះឃើញគេហៅនំអាចហៅនំខាប់ខេកអីចុះឡើងចុះឡើងដដែលជាដដែលហ្នឹងហុចទឹកក្រូចមកកៅទៀតកាន់តែទៀតតែมันឃ្លានកុំញ៉ាំអានេះចាំចេញនេះទៀតណាអានេះសំខាន់ណាស់តែយើងត្រូវគិតថាខ្លួនយើងត្រូវតែគិតថាខ្លួនយើងចង់បានសុខភាពល្អអត់ប្រសុខភាពល្អមានតែយើងកុំអោនគីឡូបន្ថយចំនួនអីខ្ញុំកំពុងនិយាយរឿងបន្ថយចំនួនបាទប្រហែលយើងត្រូវគិតថាបើយើងថយចំនួនបានល្អដូចខ្ញុំនិយាយពី BMI នេះគឺខ្លួនយើងល្អហើយល្អមិនគឺល្អជីវិតតាំងពីសុខភាពផ្លូវកាយផ្លូវចិត្តផ្លូវគំនិតមិនគំថាផ្លូវកាយផ្លូវគំនិតផ្លូវចិត្តតែដល់តែរាងយើងស្អាតណាក៏យើងទៅដើរធ្វើដំណើរចេញទៅកាក់ក៏អាចស្វែលណា like modeling អានឹងក៏យើងសប្បាយដែរគេហៅ self esteem ណានិង confidence ណាចាក៏យើងមានដូចថាមានវិតាំងអញបង្ហាញរាងរើណាដាក់សម្ពុតស្អាតសម្ពុតហូលទៅណាអោព្រះអរិយអរខ្មែរយើងឃើញណាកោជុំកោអីចឹងណាស្អាតណាអាហ្នឹងយើងធ្វើឲ្យយើង confident យើងមានមកបើយើងរៀងស្អាតរៀងស្អាតក៏យើងបន្ថយគីឡូបើយើងមិនបន្ថយគីឡូរៀងមិនស្អាតដែរម្ល៉េះអាហ្នឹងអអស់ហ្នឹងតែយើងសំខាន់អា mindset ហ្នឹងចេញឥឡូវអាហ្នឹងទាំងអស់ហ្នឹងគឺថាជារឿងគូក្បាលយើងតែមួយបញ្ញាទៅជុំ medicine ទៅវិញតើថ្នាំអ្វីដែលធ្វើជួយមានថ្នាំច្រើនណាស់បងប្អូនតាមស្ទីមានថ្នាំធម្មជាតិមានថ្នាំលេបកុំឲ្យខ្លាញ់ជុំឈាមយើងមានថ្នាំលេបកុំឲ្យឃ្លានមកមានច្រើនណាស់ហើយនៅថ្នាំក្រោយនេះទៀតដែល3ណាពិភពលោកដែលខ្វះគ្រប់កន្លែងណាអាថ្នាំអូសេមពិកណាអានឹងមួយឡើយខ្ញុំនិយាយពីថ្នាំធម្មតាសិនទៅ pharmacy មានថ្នាំច្រើនថ្នាំខ្លះមិនបាច់ថ្នាំនេះថ្នាំបាត់ជើងគេហៅមានអមេតាមូសូលណាអាតាមនេះជាតិស្រូវសឡៃម្យ៉ាងនោះញ៉ាំទៅវារីកក្នុងពោះយើងណាដូចយើងញ៉ាំមកចឹងបងប្អូនតំបុកមានជាតិកាឡូរីតែយើងយកអីអសូរពីយើងកតុកកតុកតាមអត់សូវមានថាមពលកតុកនំកតុកណាអត់កុំនិយាយហ្នឹងពិបាកខ្ញុំយកទៅពុញមកដឹកថាមពលក្នុងហ្នឹងឥឡូវបើយើងញ៉ាំនៅសក់នេះបើយើងញ៉ាំរបស់ណានេះថាទៅយើងទៅ pharmacy វាមានលក់អមយ៉ាងគេចង់លេបក៏បានចង់លីទឹកក៏បានអាហ្នឹងញ៉ាំទៅតាមពិតវិជាតិនេះតែចិត្តសៃតែចិត្តសៃចិត្តបន្លែតែញ៉ាំទៅវារីកនៅពោះវានៅកាពះយើងយើងលែងឃ្លានបាត់ចែកនឹងសក់គីឡូអាហ្នឹងមួយទី2យើងត្រូវញ៉ាំតិចប៉ុន្តែយើងដឹងយើងត្រូវរៀនដូចខ្ញុំនិយាយទៀតដដែលរៀនបន្ថយបន្តិចយកដឹងខ្លួននេះយូរទៅពុំកាពះយើងអត់ញ៉ាំច្រើនបានមកដាក់ទៅឆ្អែតមកកាពះវារួញឯងរួញធម្មតាយល់ទេហ្នឹងអាហ្នឹងមួយណាហើយទី2ទៀតរបស់នៅខាងក្រៅច្រើនណាដូចនៅ pharmacy តអសតការីបាត់អោយបានប្រាក់អាថ្នាំឈ្មោះខ្ញុំប្រាប់ប្រាប់ចប់ពីដើមណាខ្លះជួយចិត្តញ៉ាំអានឹងឃើញខ្ញុំឃើញក្បាយយើងជួយចិត្តញ៉ាំណាញ៉ាំទៅគាត់ថាជួយសក់កលោកលោគាត់នឹងមែនពុជជុតអីបើយើងតែយើងញ៉ាំមិនដឹងថាខ្លាញ់អីក្នុងខ្លួននៅយើងមកញ៉ាំរាល់ថ្ងៃណាតែផ្សាផ្សោណាយើងមិនដឹងលេបអានឹងមិនយ៉ាងដែរវាជួយកុំឲ្យខ្លាញ់ចុងឈាមយើងឈ្មោះវាសានីកាហើយជាថ្នាំនេះគេហៅអូលីស្តេតណាអានេះតោះអាហ្វាមឈាមមិនគេឲ្យមុនឲ្យគេសួរយើងយើងញ៉ាំរឿងអីបានយើងញ៉ាំអានឹងណាទៅដឹងថាអូយើងធ្វើការនៅ Flash Well យើងរវល់ពេកយើងចេះតែញ៉ាំហ្វើយើងនេះចេះញ៉ាំនេះចូលនេះញ៉ាំចាយ៉ងចូលនេះយើងញ៉ាំគេហៅគួងណាអាហ្នឹងអត់អីម្ល៉េះចុះឡើងចុះឡើងទៅអត់គាត់ញ៉ាំថមហ្នឹងវាអត់កលោអត់ឡើងគឺអត់គាត់ញ៉ាំចុះអ្នកទាំងនោះប៉ែប្រាប់បញ្ចាំទៅឲ្យញ៉ាំអាហ្នឹងដែរកុំឲ្យជាតិខ្លាំងពួកយើងញ៉ាំគាត់មិនមែនអាចទៅមើលនៅផ្ទះយើងបានណាដូចខ្ញុំតែចេះយប់នេះ
បងប្អូនខ្ញុំនិយាយការពិតចាំថាឲ្យខ្ញុំជួបប្រទេសអរេមងីសក់គីឡូធំងីអេដល់ខ្ញុំទៅផ្ទះអ្នកនោះមកឃើញចំចាស់ថ្លៃនោះអត់សឹងញ៉ាំមែនបាយអីតិចតួលខំតមឡាបន្តបងឯងមកចាំគោណាអាបងឯងហ្នឹងថាជាតិស្ករនេះដឹងប្រមាណសព្រីនេះថាមពលប្រមាណកាឡូរីឬគីឡូជូលអាហ្នឹងនេះយើងអត់ដឹងណាអានេះសុំឯងចង់ពរៀនដឹងមិនចូលចិត្តចង់បងប្អូនសួរសំរុបបើសួរសំរុបខ្ញុំជួយពន្យល់មកហើយខ្ញុំឆែកមើលកាក់ថាមពលឲ្យបងប្អូនអានេះថាមានលេបហើយថាធម្មជាតិក្រៅក៏មានដែរតែថាចាក់ថ្មីថ្មីដែលគេចាប់ផ្ដើមផ្អើលប្រភពលោកឈ្មោះ Ozempic ឬ Trulicity អាថាហ្នឹងមែនប៉ុន្តែយើងអនាគតអត់ដឹងទេខ្ញុំនិយាយប្រាប់លោកមុនចឹងគឺដឹងថាវាជួយចុះលឿនណាស់បើទឹកចាក់មកមជុលមែនចុះមែនចុះល្អទៀតហើយវាឃើញថាមានការជួយខាងពីរោគបេះដូងរោគអីច្រើនទៀតចុះដល់រោគ 20% ទេណារោគបេះដូងប៉ុន្តែអនាគតយើងមិនទាន់ដឹងរបស់វាថ្មីរបស់ថ្មីយើងអត់ទាន់ដឹងទេយល់ទេវាមានសង្សារថ្មីថ្មីមុនដំបូងវាស្រឡាញ់គ្នាស្រឡាញ់ដល់កັບផ្កាណាបេះដូងនេះឲ្យគេអស់ណាអូនស្រឡាញ់មីបងមីមិនឲ្យអូនទាំងអស់ណាអានឹងមិនអីទេប៉ុន្តែដល់ថ្ងៃមួយយើងដឹងទាំងអស់ហ្នឹងវាយឺតតនេះខ្ញុំនិយាយពីឆ្នាំផុនភីច្រើនឆ្នាំមួយចំនួនធំចុងបញ្ចប់វាអត់អីដែរតិចតួចប៉ុន្តែឆ្នាំនេះវាប្រហែលមួយឆ្នាំពីរនេះវាល្អមែនអានឹងមាសយើងឃើញថាអូនស្រឡាញ់មីបងមែនស្រឡាញ់មាសរបស់បងណាមិនមែនស្រឡាញ់បងទេថ្ងៃក្រោយអានឹងមួយប៉ុន្តែជួននេះមែនអូនស្រឡាញ់បងមែនអានឹងគឺថា Ozempic Trulicity យើងមិនដឹងទេថាហ្នឹងប្រហែលជាអាចជាអូនស្រឡាញ់បងមែនណាពីបេះដូងណាអានឹងខ្ញុំនិយាយលេងមិនតាន់ដឹងទេណាប៉ុន្តែភាគច្រើនខ្ញុំមើលឯកសារច្រើនណាអា Ozempic នឹងជួយច្រើនប៉ុន្តែអាផលវិបាកវាត្រូវការយូរដូចខ្ញុំយ៉ាងកាលនៅពេទ្យចឹង8ឆ្នាំមុនរបស់គេអាថងអីតល់ក៏ប្រមាណ9 7ឆ្នាំក្រោយចុំអាថងអាកាប៉ុនខ្ញុំនិយាយរឿងលេងតិចចុះអ្វីបីភាគច្រើនដែលគេលក់នឹងនៅប្រទេសនេះគឺថាភាគច្រើនតិចតួចមានបញ្ហាប៉ុន្តែយូរយូរយើងមិនអាចដឹងអនាគតនេះខ្លះថាខ្ញុំមិនដែលកើត hay fever សោះមិនក៏ខ្ញុំកើត hay fever យើងទំនាប់យើងសួរអញ្ចឹងខ្ញុំមិនដែលទឹកនោះប៉ែមិនខ្ញុំទឹកនោះប៉ែមិនលឹមឡើយនឹងឈីបមនុស្សយើងមិនទៀងទាត់ទេឃើញទេ everything is impermanent ពីអង់គ្លេសណា you can predict the unpredictable យើងអាចគិតថាស្អីយើងមិនស្អីអានឹងមិនពិតប្រាកដមកហើយយើងគិតថាអ្វីក៏ដោយនឹងអាចយើងមិនដឹងទេយល់ទេអានេះចង់ជម្រាបបងប្អូនដឹងណាហ្នឹងមកហើយយើងត្រូវគិតអីខ្លះហ្នឹងម្ល៉េះអ្វីវិញយើងមិនដឹងទេម្ល៉េះយើងត្រូវគិតថាបើយើងជួបត្រាវិបានបានអារឿងហ្នឹងឥឡូវអូសំពេចខ្ញុំនិយាយបោកមករឿងអារឿងគុណវិបត្តិរបស់ឆ្នាំភាគច្រើនអត់អីមែនពួកខ្ញុំតាំងពី84ជានិស្សិតណាណារហូតមកដល់ឥឡូវ84ឥឡូវវាទៅជា40ឆ្នាំក្នុងផ្នែក Pharmacy ហ្នឹងក្នុង40ឆ្នាំនេះឆ្នាំតិចណាដែលអាចដឹងឡើងនិយាយថា humble មុខទៅចោះ humble មុខទ្រឹស្ដីវាថាបើយើងលេបទៅខួរក្បាលយើងវាអាចមកវាធ្វើនៅខួរក្បាលយើងកុំឲ្យយើងវិលមុខកុំឲ្យយើងក្អួតណាវានឹងអាចធ្វើឲ្យយើងធីងធូងអាថានេះទៅភាពអត់ធីងធូងវិញអានេះ paradoxical ពីវាណោហើយមួយទៀតឆ្នាំដូចឆ្នាំមួយទៀតឆ្នាំនេះនិយាយចង់ផ្លេចបាត់មិនផ្លេចវាហត់ពេកវាផ្លេចខួរក្បាលម្ល៉េះឆ្នាំដែលតើអត់ឆ្នាំមួយឆ្នាំផ្សះខ្ញុំនិយាយរឿងឆ្នាំផ្សះនេះខ្ញុំផ្ទាល់មកកាលខ្ញុំធ្វើការនៅទីពេទ្យមកឆ្នាំផ្សះមកគេហៅ Croxicillin ពីដើមកាលយើងលេបឆ្នាំហ្នឹងរត់ប្រសងសង្កាត់ដាក់ឲ្យបញ្ជាក់មិនចេញបានទីម្ដងទៀត repeat one repeat ពេលខ្ញុំធ្វើការនៅពេទ្យពេលមួយនោះសត្វតាឆ្នាំប្រមាណ1987 88 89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 
ឆ្នាំនោះសាប់តមួយចំនួនចូលប៉ែនឹងចុះលេបមួយទឹកសាប់តឃើញស្លាំងហ្មងពួកយើងត្រូវការញ៉ាំពីប្រអប់ឯងជាស្លាំងស្លាំងឡើងលឿងណាហុយសួរក៏អត់ជក់ប្រៃក៏អត់ញ៉ាំស្រាក៏អត់ញ៉ាំស្រាអីក៏អត់ទាំងអស់មេរោគឆែកមើលថ្លើមអត់មានមេរោគអង្គថ្លើមទេហើយបន្តទៅស្នឹងចុះរឿងអីចេះមកហើយដល់គិតមើលទាំងអស់ទៅសត្វតាចុះអាថ្នាំនេះប្រហែលជាអាចប៉ះពាល់ដល់ថ្លើមវាអត់អីវាប៉ះពាល់ប៉ុន្តែវាអាចបងខ្លួនមកវិញយ៉ាងនេះនិយាយឲ្យដឹងមុនអញ្ចឹងក៏សម្រេចចិត្តស្រុកនេះគេហៅថាអសតការីនៅហ្វាមស៊ីក្តីក៏ដោយយើងត្រូវរបាយការណ៍ទៅរដ្ឋាភិបាលមានក្រសួងមួយគេហៅ Entract Advice Adverse Drug Reaction Committee យើងត្រូវទៅ say report ទៅរបាយការណ៍ទៅប្រាប់គេថាថ្នាំនេះហាក់ដូចជាអាចធ្វើឲ្យកើតគេហៅថា hepatitis jaundice ណា hepatitis គាត់ថាលេបថ្លើមតាមនឹងទៅដល់តាមដល់ឲ្យអ្នកនឹងឈប់លេបថ្នាំហ្នឹងណាដូរថ្នាំផ្សេងទៅវិញមកទឹកក៏វាទៅធម្មតាមកវិញអានេះគេ transient នេះតែម្ដងមកកាលហ៎អញ្ចឹងមកសប្ដាហ៍បងប្អូនណាដែរមានកាត់បោសនិយាយទៅអតិថិជនមួយទៅចោះអាហ្នឹងរោគស្បែកណាខ្លាញ់ស្បែករោគបោសលេបថ្នាំមកប្រអប់អត់ជាតែបានវិជ្ជការមួយទៀតអញ្ចឹងគេអត់ឲ្យ repeat ទេគេឲ្យទិញម្ដងទៀតបានដែរគេមើលថាអត់អីបងគេឲ្យបន្តតទៀតបងប្អូនយល់អាហ្នឹងទៅកាលនេះខ្ញុំរបាយការណ៍ថាខ្ញុំផ្ទាល់ខ្ញុំជួបប្រទេសខ្លួនឯងមកណាចឹងទៅបានសុខខែអាថាមហ្វួយខុកនឹងគេឲ្យទិញបានផងទៀតទេទៅជួបអញ្ចឹងដឹកខ្លាច់មកទឹកក្រោយមក3 4ខាងមួយខុកនឹងសាប់តើលីថ្លើមនៃសាថាមនឹងប៉ិនថ្លើមនឹងកណ្ដាលយើងជប់ទៅវាបកធម្មតាមកវិញទេបងប្អូនណាមិនដូចយើងញ៉ាំស្រាឡើងប្រមាត់ឡើងខូចថ្លើមហ្នឹងមិនថាយើងទិញទួយវាអាចបកវិញបានទៅអានេះនិយាយពីរឿងថ្នាំល្អហ្នឹងហើយមួយទៀតថ្នាំខាងពាកថ្នាំពីដើមហៅយូរ៉ាមីនហ្នឹងណាអានេះប្រកែអានេះមានលេខ15លេខ30លេខ40ដាក់ទៅនៅក្លៀនមកបកេងលក់ទៀតជួយខ្លះញ៉ាំពេលព្រឹកឯងបើខ្លះយប់គេងលក់ទៀតបើញ៉ាំល្ងាចចប់គេងលក់បណ្ដោះអញ្ចឹងពួកអាបានត្រក់វាជួយចិត្តលេបទិញអាថ្នាំហ្នឹងផ្លូវកាលហ្នឹងមិនងាយលក់ទេអញ្ចឹងស្រុកនេះគេការពារយើងទៅវិញនេះអ្នកបើកឡានក៏ដោយតែយើងញ៉ាំអត់មានទេយើងបើកពីរាប់ពាន់គីឡូក៏បានលេបទៅវាអត់មានគេងយើងរាប់ពាន់ប៉ុន្តែខ្លួនមនុស្សយើងកាលណាតែវាអស់កម្លាំងខ្លាំងវាបិទវាឆាត់ដោមកឆាត់ដោមានថាវាបិទឈឹងមកទៅពុកមកវាខ្លះបើកឡានសាប់ទៅដេកមកបាក់មកផាំងណាអានឹងធម្មនឹងអាចគ្រោះថ្នាក់ចឹងមកវាលេងឲ្យយើងលក់ស្រាច់ចិត្តអមហើយងាយបានរកតែមិនងាយទៅសេះឲ្យយើងអានឹងណាអានឹងដាក់ទៅដេកគ្រៀមបាយពីដើមចាំដល់ឆ្នាំមុនជាង5ឆ្នាំខ្លះមកទៅសុំដុកទ័រព្រោះថាអុយពីបែតទៀតកាក្មួយកាកូនអីណាចង់រៀងស្វែលណាដាក់ទៅវាស្វែលមែនហើយស្បែកវាក៏មិនល្អដែរជួយខ្ញុំកាលណាយើងស្រលឿនពេកដល់តែពេលអស់ជប់ឆ្នាំនឹងទៅលឿនហើយមួយទៀតកាត់អានេះជារឿងឲ្យបងប្អូនដឹងណាសពថ្ងៃនេះច្រើនណាស់ដោយសាសគេមកសួរខ្ញុំណាថាបងប្អូនរៀងពីសុខការមកថាឥឡូវជាកាពះមែនជាកាពះយើងគឺជាតូចហ្មងបងហើយតើជាកាពះទូចមានញ៉ាំឆាប់មិនឆាប់ចាស់ដល់ចាស់ទៅយើងអត់បានគីឡូយើងចុះគីឡូអាហ្នឹងខ្ញុំអត់ចុះឲ្យខ្ញុំអត់ឲ្យយល់ទេឲ្យតែបងប្អូនដឹងណាច្រើនគ្នាដោយមានអ្នកមួយលក់ខាងឆ្នាំគាត់មកគាត់សក់រោច្រើនណាអញ្ចឹងជុំណៃសក់លោកថាគាត់ទៅជាកាពះចោលថាងប់អើយអ្នកឯងមិនជួបខ្ញុំមិនបាច់ជាទេគាត់ថាគាត់ធ្វើម៉េចមិនព្រមចោះសោះគាត់ជាកាពះមកហើយមួយទៀតគេធ្វើយ៉ាងគេតគេធ្វើស្ពីននេះកំពុងបាយហើយគេតអំពុងបាយហ្នឹងណាតែចោះចូលទៅពលវិទូចមកវាកាត់វាឆ្លងកាត់កាពះមកវាអត់ចូលកាពះទេអញ្ចឹងទៅយើងមិនឃ្លានញ៉ាំតែបន្តិចទៅឆ្អែតបាត់ពួកតោះពលវិជាជុំពលវិនេះសក់លោខ្ញុំក៏អត់ឲ្យយោបល់ណានេះគាត់ដឹងថាទ្រឹស្ដីច្រើនណាបងប្អូនណាអានេះគេច្រើនទៀតហ
ហើយមានរបៀបរបបច្រើនទៀតណាមានចងកាពះឲ្យទូចទៀតអានឹងក៏មួយទៀតបងប្អូនណាដើម្បីឲ្យយើងកាពះទូចទៅវាលេខ្លៀនខ្ញុំចង់ចិត្តឲ្យយល់បងចាស់នេះទ្រឹស្ដីខ្ញុំកុំតាមខ្ញុំក៏បានណាយើងទៅទិញអាពាក់ចកេះអ្នកឈឺចកេះណាពាក់រឹតឲ្យតាំងបន្តិចកុំឲ្យពាក់អាចកេះធំវាមានយ៉ាវាធំកុំពាក់អាខោអោរឹតទូចដែលនារីនារីចេះចង់ឲ្យឃើញរៀងណាអានឹងតាំងពេកធ្វើឲ្យយើងអន្តរលីហាវិញទេអានឹងវាចុះវាទូចវាវាក់យើងអានេះទីហើយចេញរៀងចេញអស់ឃើញអីទាំងអស់ពីចកេះចុះទៅក្រោមអស់ពីលើអីអានឹងបញ្ហាវាខ្ញុំក៏ដឹងនេះខ្ញុំនិយាយស្មានណាមិនដឹងជាអាអាខោនអនវាតឹងមិនទេណាតែតឹងខ្លាំងពេកអត់អត់ដល់កាពះយើងណាពួកវាអត់ដំណាក់ហាណាតែបើយើងពាក់អាម្យ៉ាងទៀតរឹតទាំងអស់ធ្វើដូចឲ្យកាពះយើងទូចណាវាទាំងអស់ក៏ឲ្យរឹតតែម្ដុំទូចខ្ញុំណាខោតំណប់ខ្ញុំក្តីក្តីតែតឹងពេកណាគេអត់ដូចទេហើយក៏អត់ស្រួលញ៉ាំទៅក៏អត់ស្រួលវាអត់ដំណាក់ហាពួកវារឹតតែម្ដុំវារឹតតែចាស់តែបើវារឹតទាំងអស់កាពះមកវាដូចយើងវាចងកាពះដែរហើយពាក់អាកា abdominal brace ហ្នឹងណាអាហ្នឹងគឺភាគច្រើនវាជួយសក់តែពួកយើងអត់សូវ clean វាតឹងវាតឹងទៅវាកាពះយើងវាជាអៀនណាតែយើងអត់សូវ clean បានដែរអាហ្នឹងក៏ចុះកន្លោមួយដែរនេះទីវិធីខ្ញុំណាហើយមានវិធីច្រើនទៀតណាខ្ញុំអាចជំនុំចុះហើយគឺថាមួយចំអូនេះពីកំហុសរបស់អ្នកដែលបានព្រមចុះកន្លោទៅចុះកំហុសអ្នកបានព្រមចុះកន្លោមានច្រើនណាមានកំហុសណាគឺកំហុសច្រើនទី1ចេះគឺថាមានច្រើនចំណុចយ៉ាង15ចំណុចខ្ញុំនិយាយខ្លីៗកាត់ទេណាអ្នកដែលមិនស្រកគីឡូហ្នឹងណាដូចចេះគិតពេកគិតថាអញទៅស្រកគីឡូនេះនោះអញយឺតប៉ុន្តែពិតខ្លួនញ៉ាំអត់គិតទេអាហ្នឹងហូចេះគិតថាឈលេងជីឈលេងជីឈលេងជីព្រួយបារម្ភគិតច្រើនប្របាក់ចិត្តញ៉ាំកាន់តែច្រើនទៀតអាប្របាក់ចិត្តនេះខ្ញុំនិយាយពី stress ណាពីបបាក់ចិត្តនឹងញ៉ាំច្រើនបងប្អូនណាហ្នឹងយល់ទេអូគិតតែមិនដឹងណាញ៉ាំអានេះមិនដឹងអានោះគួរញ៉ាំអាដល់អាគិតច្រើនពេកអាគិតអានេះមិនដឹងខាឡូរីច្រើនអានោះមិនដឹងគួរញ៉ាំអីនោះពេកអូឃ្លៀនញ៉ាំតណ្ដាប់សងខ្យាជាមួយទូរ៉េនេះណាណាគិតចុះគិតឡើងទៅញ៉ាំច្រើនជាងអានោះអត់គិតទៅវិញអានឹងមួយដែរអូខ្លះណាហាត់ប្រានខំហាត់ហាត់របៀបបាច់បងប្អូនមើលកុននេះខ្ញុំនិយាយដដែលដែរកុន over the hedgeគេថាលើញ៉ៃយើងដាំឈើជុំវិញផ្ទះយើងដូចលបងណាអាសັດយើងដូចស្អីសត្វកប្រុកវាមើលមនុស្សយើងឯងវាមើលឃើញថាមនុស្សនេះឯងទៅទិញវ៉ាន់មកបោយ supermarket មកត្រូលីពេញដាក់ទូទឹកកកពេញហើយគាត់ធាត់ហើយគាត់អូហាត់ប្រានផងគាត់ញ៉ាំនេះផងគាត់ទៅអានគេហៅថាហាត់ប្រានគាត់តែប្រគ្រប់កិច្ចណាប៉ុន្តែទូទឹកកកសុំទោសហើយយប់ឡើងអាពួកប្រុកមិនទៅស៊ីអាទូទឹកកកនឹងណែឃើញមហូបស្រើណាអីសល់របស់ញ៉ាំសល់អានឹងគឺទៅបញ្ហាឲ្យយើងលើកគីឡូវិញយើងហាត់ប្រានគ្រាន់តែប្រគប់កិច្ចណាអានឹងអត់កើតទេម្ចាស់ថ្លៃអានឹងប្រគប់កិច្ចអានឹងណាហ្នឹងអូចូលញ៉ាំនេះតិចអានេះអត់សូវមានខ្លាញ់អានេះប៉ុន្តែអត់ដឹងអាធម្មពលអាខ្លាញ់ហ្នឹង fat ប៉ុន្តែយើងអត់ដឹងថាចិត្តកៅបោះហើយទៅកាលយើងញ៉ាំទៅវានឹងកែប្រែទៅជាខ្លាញ់ដូចគ្នាមនុស្សយើងឆ្លាតជឿបងប្អូនជឿឆ្លាតយើងញ៉ាំបាយច្រើនពេកវាទៅបន្ទុកផ្លើមហើយពេកវាបង្កើតទៅជាខ្លាំងពេលយើងអត់អីសូវញ៉ាំវាកាយបែបខ្លាំងហ្នឹងមកបាយវិញមកជាធម្មពលរបស់គោវិញណាវាវល់ចុះវល់ឡើងនេះក៏តែយ៉ាងវាមានឆ្លាតមកបើយើងគិតរឿងខ្លាំងពេកអត់គិតបាយវានៅតែឡើងគីឡូដូចតែគ្នាបើគិតបាយពេកដាក់តែញ៉ាំទឹកក្រូច
គឺច្បាប់គេខូចខូចប្រសិទ្ធច្បាច់ឯណានេះញ៉ាំតែទឹកខូចពួកវីតាមីនឌីរខ្នោអ៊ីកាឡូជាតិកាឡូរីច្រើនជាតិស្ករអានេះកំហុសយើងច្រើនទេខ្ញុំចង់និយាយវាច្រើនណាម្ល៉េះយើងអត់ដឹងអារឿងការឆេះធម្មពលខ្ញុំនិយាយហើយប៉ុណ្ណាធម្មពលក៏ដូចយើងឡានចឹងហាត់ប្រាណណាបបលួយបបលួយវាគ្មានបានការទេបងប្អូនឃើញទេត្រូវប៉ុន្តែសាច់យើងអ្នកគេញ៉ាំហូបបួសផ្សេងដែរកុំភ្លេចកណាយ៉ាំហូបបួសយើងត្រូវគិតថាយើងត្រូវជាតិបាយជាតិអីនឹងការទៅចខាំងចិត្តពិសាចដូចគ្នាទេដូចកូស៊ីតែស្មាល់វាក៏មានធាត់មានតកាសាច់វាខ្លួនគោវាមានប្រដបដាវាកែប្រែទៅជាសាច់ទៅជាខ្លាញ់ទៅជាដូចមនុស្សយើងដូចគ្នាដែរម្ល៉េះហើយយើងត្រូវការញ៉ាំជាតិសាច់ដែរចាត់ជាមនុស្សយើងត្រូវការញ៉ាំជាតិសាច់តែបើយើងញ៉ាំហូបបួសកុំភ្លេចញ៉ាំជាតិដែរជាតិអីផងដើម្បីជួយជំនួយណានិងដើម្បីកុំខ្វះជាតិដែរដែរខ្លួនយើងណាហ្នឹងហើយមួយទៀតអារឿងមួយទៀតនេះជារឿង social media នេះដែលធ្វើឲ្យក្មេងសប្បាយនឹងបញ្ហាជួននេះស្គមពេកជួននេះធាត់ពេកជួននេះអីពេកអា social media នេះហើយកុំជឿវាពេកអូខ្លះវារលុយបានដល់កុំវាធ្វើវោវាជាអីណាកាគូរូអលូស្វែងគូរូនដល់ណាប៉ុនគឺជាស្កេមលុយឯបានលុយឯនោះអបអយបងប្អូនឲ្យខ្ញុំចង់និយាយមិនចប់ទេមើលមកមកអីចាស់មកចិត្តមកដល់ដល់អានៅបងប្អូនត្រូវកុំជឿពេកឥឡូវខ្ញុំបករឿងអា social media បន្តិចទៅចុះអា scam នោះវាច្រើនពេកអា Instagram អា lost អា tea អា weight loss tea ណាកុំជឿពេកអាតែលគ្រោះថ្នាក់រហូតដល់ស្លាប់ទៀតនិយាយប្រាប់ត្រង់បងប្អូនជឿខ្ញុំពួកយើងមិនដឹងក្នុងនោះស្អីបើមិនថាអត់ទេទៅជួល doctor សុខ doctor ឬ pharmacy នេះតែមកគេចិត្តល្អគេប្រាប់យើងណាពួក pharmacy គេមានក្បួនគេមើលថា cochrane library អាចដឹងថាតើចិត្តក្នុងនោះវាមានអីបងប្អូនតែ Instagram social media Facebook អីវាអូអាចារថាឲ្យយើងឆេះថាមពលឡើយយើងជឿវាយើងចែកញ៉ាំមិនចិចោះលោកហើយប៉ុន្តែអារបស់ដែលយើងញ៉ាំតើយើងដឹងក្នុងស្អីអត់ដូចយើងបាញ់ដូចខ្ញុំនិយាយដាក់កំភ្លើងខ្ជុងយើងខ្វាក់យើងថ្លង់យើងកេះចៃខ្លួនឯងសម្រាប់ខ្លួនឯងអាហ្នឹងខ្ញុំចង់ប្រាប់ក្នុង Facebook social media ច្រើនពេកខ្ញុំមិនដែរមើលជួយ pop up មិនចាំខ្ញុំមិនដែរមើលបើខ្ញុំមិនដឹងចៅអានឹងជួយឆេះខ្លាញ់ចេះធម្មពលអីអាណានៃអូនិយាយហូចមានអាពាក្យ TikTok ហ្នឹងដល់ណាជួយដល់ណាប៉ុន្តែការសិក្សាច្រើនណាដែលតាមឯកសារខាងវិទ្យាសាស្ត្រខាងពួកខ្ញុំណាខ្ញុំជួយចិត្តឲ្យបងប្អូនមើល Google បើវាត្រូវប្រាប់យើងខាង reference វាយើងគេថាដែលឡាវិតាចាមាអានឹងគឺជាទស្សនវិស័យរបស់អ្នកវិជ្ជាបណ្ឌិតជាមួយនឹងអសតកាយគេមើល BMJ British Medical Journal អានឹងគឺប៉ិតអត់បោះគេបងប្អូនជឿទៅចាស់មកវាដាក់ណា Google មកវាដាក់ត្រឹមត្រូវណាអានឹងហើយបើ Pharmacy នៅអូស្ត្រាលីវាដាក់ AJP and Australian Journal of Pharmacy ជឿវាចាស់មកវាដាក់ Pharmacist Magazine អានឹងជឿវាចាស់ព្រោះអានឹងគឺជាការប៉ិតគេណាតែអត់មានចឹងទេអត់មាន reference កុំជឿបងប្អូនអានសម្រាប់ខ្លួនឯងដល់អត់នឹងខ្លួនអ្នកនេះប្រាប់ត្រង់រឿងអីខ្លះញ៉ាំតែឲ្យស្រក់ក្លូស្បទៅអត់មានមករដូវជួបខ្ញុំមកឯងទៅជួប doctor វិញខ្ញុំសួរជួបសាឡាញ់ចុំញ៉ាំអាតែនោះដល់ខ្ញុំស្រាវជឿចុំអាតែធ្វើអត់មានរដូវទៅព្រោះមានជាតិមួយយ៉ាងធ្វើឲ្យប៉ះពាល់អត់រដូវរបស់យើងជួនអីយើងញ៉ាំអាតែអត់នឹងជួនអីវាយើងគេហៅនារីខុសយើងកុំរស់ចាំតានារីពិបាកជាងយើងមួយខែ28ថ្ងៃវាត្រូវរដូវមកវាត្រូវអោកម៉ូនឡើងចុះពេលពងធ្លាក់អីណា
ដល់ញ៉ាំទៅជួនយើងញ៉ាំថ្នាំការពារកុំឲ្យមានផ្ទៃពោះតោះតែយើងញ៉ាំអាថ្នាំតែឲ្យស្រក់កឡូនេះវាទៅជាមានផ្ទៃពោះរវិញណាវាប៉ះពាល់អរម៉ូនរបស់យើងហើយថ្នាំតែនឹងខ្លះទៀតទៅតាមឯកសារខ្លះធ្វើប៉ះពាល់ដល់ពោះវៀនកាពះយើងទៀតណាឃើញទេពួកយើងអត់ដឹងតោះតែគេដឹងវាយឺតបងប្អូនខ្ញុំពន្យល់តែខាងវិទ្យាសាស្ត្រសម្រាប់អ្នកលក់យើងដើរក្រោយចោលហើយនិយាយត្រង់ពីកូវីដយ៉ាងមេរោគវាដើរមុនយើងវាឆ្លាតជាងយើងមេរោគអីក៏ដោយយើងអត់មានកំភ្លេងថ្មីទេសប្តាហ៍នេះខ្ញុំផ្សាយតែយើងគេប្រាប់ប្រាប់តែមករោគសុំឆែកខ្ញុំអីខ្ញុំអត់ឲ្យខ្ចីទេទៅជួបដុកទ័រសិនព្រោះវិទ្យាការមួយជូនឲ្យប៉ះពាល់ដល់ទាំងអស់គ្នាមែនត្រឹមតែយើងពិភពលោកមកកំភ្លើងចាស់យើងមានតែកំភ្លើងចាស់បើយើងចេះប្រាប់ប្រាប់ប្រាប់ទៅថ្ងៃក្រោយយើងស្លាប់មេរោគអត់អត់រួចទេព្រោះវាស្គាល់កំភ្លើងយើងមកហើយមកនៅរឿងតែដូចគ្នាដែរបងប្អូនតលតែយើងគ្រោះថ្នាក់មិនគេស្វាជឿមិនដឹងខ្ញុំនិយាយដល់ហើយឬបងប្អូនដែលស្តាប់រឿងខ្ញុំអានការពិតមួយបងអូនម្នាក់មកដូចធំមានសាច់ដុំមានអីមកជុំទីពេទ្យស្លាំងលើលឿងហ្មងហើយបបោមឈាមទៅមកជុំថ្លើមអ្នកចង់នេះហ្មងចាំចាំ liver failure ហ្មងជុំថ្លើមអ៊ីចឹងអត់ទៅការអ៊ីចឹងសូមមានលេខអីអត់ថាអត់អីទាំងអត់អត់អត់ចុះមកទឹកតែមកទឹកគេស្រាវជឿបូមឈាមឆែកឈីកទូអស់ហើយខ្ញុំមកនិយាយខ្ញុំត្រូវឆែកមើលតើថ្នាំអីវាថាអត់ដេកថ្នាំអីអូនថ្ងៃដល់តែពេលវាចង់តល់ចម្រេះពីទឹកថាឥឡូវឲ្យបងប្អូនយកនៅផ្ទះលេបថ្នាំអីខ្លះតើអូលេបវីតាមីនអូខេយកទៅអស់មកមកបង្ហាញយកមកគឺយើងមើលមួយមួយឆែកទៅតាមទ្រឹស្ដីអាធម្មជាតិហ្នឹងណាចុះអាថ្នាំអស់ហ្នឹងវាមានជាតិនេះជាតិនោះធ្វើឲ្យខ្លាំងយើងលេខចង់ដើរចង់ក្រោយឲ្យឈប់លេខទាំងអស់ហ្នឹងទៅហើយនៅពេលមួយរយៈទៅណា3 4អាទិត្យទៅហើយយើងចាប់ផ្ដើមប្រើថ្នាំព្យាបាលថ្នាំទៅជារបស់អញ្ចឹងមកថាការលេបរបស់ដែលយើងមិនដឹងមិននៅតាម pharmacy ដែលមានជាតិខ្ញុំចេះ OSL អសអូសអែលអូសអានអូសអាព្យាបាលអូសអែលគឺជា supplement complementary medicine ដែលរដ្ឋាភិបាលឲ្យយើងនោះអានឹងអត់អីទេមិនមានការប៉ះពាល់វិតិចទួចយើងដឹងមុនហើយមុនញ៉ាំអីដូចមួយថ្ងៃសំអីយើងម្នាក់មកសួរខ្ញុំតាលេខខាងនេះនេះមិនដែរពេលណាថាញ៉ាំច្រើនមុខណាមិនដឹងសួរអូបើជាដៃឯណោះកុំញ៉ាំចូលមកធម្មធម្មតាឃើញទេយើងសួរកុំខ្លាចអសតការីមុខងារអសតការីសំនេះគឺប្រាប់យើងត្រង់ត្រង់យើងមិនមែនថាអូសួរលេខជាតិដៃជាមួយធម្មតាបងតែខ្ញុំលេខជាតិដៃវាអាចស្រូបវាអាចធ្វើឲ្យជាតិថ្នាំជាតិឈាមយើងអត់ចូលយើងបាន 100% អាហ្នឹងធ្វើឲ្យឈាមយើងអាចមិនត្រួតត្រាល្អវាអាចឡើងណាញ៉ាហូចថ្នាំខ្លះទៀតខ្ញុំក៏ពាក់ដូចថាមានជាតិអូលីមអាយដ្រូកសាយនេះម្ល៉េះថាអីមកគេមិនអោយគេចេញប្រាប់យើងអសតកៃប្រាប់គេថាយើងញ៉ាំមួយកន្លះម៉ោងមុនបាយអត់អីទេឬមុនថ្នាំអីទេតែបើញ៉ាំបាយឬថ្នាំហើយគឺចាំ2ម៉ោងក្រោយបានញ៉ាំម្ល៉េះតាបានអញ្ចឹងសួរគេថាអ្វីវាហ្នឹងជាតិដៃហ្នឹងក៏ដឹងដែរជាតិកាល់ស្យូមវិញយ៉ាងណេះស្គីអសតកៃនឹងប្រាប់យើងអញ្ចឹងបានចាស់ចាស់តែគេលេបថ្នាំដល់ប្រអប់ហ្នឹងគេមានដឹងគេអាមួយដល់ព្រឹកអាមួយថ្ងៃត្រង់មួយដល់ល្ងាចប៉ុន្តែមិនទាំងអស់គ្នាភាគច្រើនវាអត់អីទាំងអស់ចូលគ្នាណាបើខ្លះចូលគ្នាអត់បានដែរបាទម្ល៉េះអាថ្នាំនេះស្គមក៏លុបប្រយ័ត្នគឺគេចង់បានតែលុយយើងទេចាំឲ្យខ្ញុំអានមុនដំបូងអំពី big opportunity គេថាគេមានសំណាងអ្នកផ្សាយលក់តាម online ហ្នឹងគឺដើម្បីលុយរបស់យើងទេគ្មានអីទេគេគ្មានគិតយើងទេអានឹងអានលោកអត់មានផ្លូវការនិយាយត្រង់ណាព្រោះយើងគ្មានដឹងគ្មានដឹងបើទុយកំងមកមិនដឹងមកពីប្រទេសណាប្រទេសណីពីក្រោយផ្ទះមិនដឹងដឹងហែមណាមិនដឹងណាហីមកយើងលេខផឹកណាអូជឿនិយាយគាត់ថាមហាជឿមក100%ឥឡូវអ្នកខ្ញុំមិនជឿ AI មិនដឹងអា AI គេថា artificial intelligence ហ្នឹងយកឲ្យវាចាប់ដឹងមកនិយាយដូច
ដាក់អញទៅវាជួបបរោះគឺថាប្រកែដាក់ទៅគឺថាខ្លាំងឡើងធំហើយយូរទីអីណានៃខ្ញុំបងខ្ញុំតែចង់ជឿទៅពិតពិតខ្ញុំមិនដឹងទី1ទី2តែពីជិតស្រកកឡោដោយសារស្រកចិត្តទឹកអានេះនិយាយប្រាប់ឲ្យត្រង់គ្រោះថ្នាក់មែនតើអានេះដល់ពេលរឿងគ្រោះថ្នាក់មួយដែលខ្ញុំជួបប្រទះតែដែលយើងខំញ៉ាំគឺយើងថាធាត់ឆោតទៅស្រកកឡោ5កឡោ10កឡោជួយនេះស្រកតែចិត្តទឹកឯងបងប្អូនខ្លាញ់មែនតដែលអានគ្រោះថ្នាក់ស្រកចិត្តទឹកច្រើនពេកជាតិរាយក៏អស់ថ្ងៃណាមួយសន្លប់ដួលអត់ដឹងខ្លួនហើយអស់ជាតិបតាស៊ូមអីទៀតទៅបណ្ដោយនឹងគ្មានមកវិញទេអាហ្នឹងឯងបញ្ហាអាស្រកតែនេះថាកតែស្រកកលូនខ្ញុំមិនដឹងមួយណាព្រោះខ្ញុំនិយាយជាទូទៅបងប្អូនអាតែស្រកកលូនជួនអីធ្វើឲ្យយើងស្លាប់អត់ដឹងខ្លួននេះព្រោះវាជាតិរាយដូចយើងរៀករស់អញ្ចឹងតាមពិតយើងវាបថយជាតិទឹកពីខ្លួនយើងមិនមែនបថយជាតិខ្លាញ់ទេអញ្ចឹងពាក្យមួយម៉ាត់អាហ្នឹងគ្រោះថ្នាក់ដែលស្លាប់អស់ជាតិរាយនឹងជាតិទឹកទេមេរោគម្ល៉េះសម្រាប់យើងពេលយើងរីករស់ទៅស្រុកយើងណាចាំពីអង្គជាតិប៉ូតាស្យូមនេះតាទៀបខ្លះកាន់តែទៅយល់ទេជាតិតាជាតិប៉ូតាស្យូមទៀបទៅលឿនណាតាជាតិរាយរបស់នោះហើយតាជាតិប៉ូតាស្យូមហើយជាតិសូដ្យូមអីចុះហើយគឺបងប្អូនដឹងណាបេះដូងវាមានជាតិប៉ូតាស្យូមសូដ្យូមសម្រាប់បេះដូងដែរណាតាចុះទៀបហើយគឺបេះដូងយើងវាលែងដែរហើយនេះសាច់ដុំវាកើតឡើងមូលអានឹងគ្រោះថ្នាក់អានឹងគេហៅថាពាក្យវាអេឡិចត្រូឡៃតអ៊ីមបាឡង់សអានឹងនិយាយប្រត្រង់ទៅយើងអស់ជាតិទឹកទេម្ចាស់ថ្លៃយើងច្រើនណាស់ខ្ញុំដឹងជាតិតែអត់ប្រហែលកុំសូវជឿអ្នកលក់អនឡាញពេកពិតពិតខ្ញុំមិនដឹងអានេះខ្ញុំនិយាយជាទូទៅអ្នកគេល្អមិនដឹងអីនោះនារីខ្លះញ៉ាំតែតែអត់សັບបាត់រដូវដោយសារតែនេះធ្វើឲ្យអស់រដូវនោះបងប្អូនមិនមែនមកវារោគអីផ្សេងទេព្រោះតែយើងអត់ដឹងក្នុងនឹងវាស្អីយើងខ្វាក់នឹងថ្លង់យាយអូនអ្នកមានផ្ទៃពោះទៀតចប់ហើយអើយកុំគិតពេលយើងមានផ្ទៃពោះកុំគិតយើងត្រូវការចិញ្ចឹមទីរស់កុំគិតលើកាឡូតិចតួចមិនអីទេហើយជាងយើងកាលណាយើងទទួលធំទៀតយើងពិបាកចេះអត់រំលាយហាទៀតញ៉ាំចោះសួរចាំដឹកដល់សតការីហ្នឹងនឹងឆ្មបទៅគេប្រយោជន៍យើងហើយកុំព្រួយបារម្ភរឿងស្វែងមិនស្វែងពេលយើងផ្ទៃពោះកុំគិតប៉ុន្តែកុំឲ្យលើកាឡូពេកគេប្រាប់យើងហើយកុំស្គមពេកទៀតអត់ល្អដែរអ្នកមានផ្ទៃពោះកុំនិយាយអា detox tea អាខ្មោចយកអាស្លីម tea អីអានេះខ្ញុំមិនដឹងណាខ្ញុំនិយាយជាទូទៅខ្ញុំនិយាយប្រាប់បងប្អូនចុះណែខ្ញុំចាប់ជួបប្រទេសឯកសារមួយទៀតគេនិយាយពីរឿងអ្នកខ្លះញ៉ាំថ្នាំអស់ហ្នឹងណា detox ឡូណោះខូចកលៀនអត់ដឹងខ្លួនហើយខូចថ្លើមអត់ដឹងខ្លួនទៀតនិយាយពីរឿងថ្នាំចិនប្រហែលឆ្នាំមុនយកចេញពីនេះកសែតពួកខ្ញុំមិននិយាយណាធ្វើឲ្យខូចថ្លើមខូចអីនេះថ្នាំចិនគេរាប់ពាន់ឆ្នាំមិនប៉ុនជួនអីទីសងប្រភពមកទៀតយើងដាំដើមឈើដូចយើងអាចិញស៊ីវាមកកូរ៉េមកពីជប៉ុនមកពីចិនមកពីអីជួយនេះខុសគ្នាស៊ីសោវាដាំកន្លែងណាទៀតមកអ្វីវាគុណភាពវាខុសគ្នាទៀតម្ល៉េះខ្ញុំនិយាយមិនចេះចប់អារឿងហ្នឹងម្ល៉េះពេលណាដែលយើងស្រកចិត្តទឹកចិត្តអីបញ្ហាអីក៏មកដែរណាកាហ្វេកុំច្រើនពេកដែរកាហ្វេបន្តិចទៀតខ្ញុំទិញយើងកាហ្វេបន្តិចទៀតចុះខ្ញុំនិយាយបណ្ដោយក៏បានណាកាហ្វេជួយស្រកខ្លួនដែរប៉ុន្តែវាមិនអាចញ៉ាំជាប់រហូតទៅវាទៅជាសមវាលែងដែរអ៊ីជួយមកផ្លែមកផ្លែចឹងមិនដឹងអ្នកខ្លះញ៉ាំកាហ្វេពេលណាគ្រីនណាគ្រីនញ៉ាំទៅអស់កម្លាំងគេមួយគេចេះញ៉ាំហើយឈប់ញ៉ាំហើយឈប់ដាក់នឹងសក់កឡូវិញញ៉ាំតែរយៈ3 4 5ថ្ងៃទៅហើយញ៉ាំវិញទៀតហើយអត់សំថាទៅអ្នកញ៉ាំអត់ញ៉ាំសក់វាត្រូវកោសកាយយើងវាចេះតាមប៉ុលតែយើងញ៉ាំជាប់ពេកលេងតែក៏យ៉ាងណាតែយើងញ៉ាំកាហ្វេច្រើនពេកជាតិកាហ្វេនឹងឯងវាត្រូវយើងនិយាយថា nervous ពេកទៅប្របាក់គេងបាយអានឹងបញ្ហាវិញទៀតហើយលោកនិយាយតែមួយកាហ្វេដូចគ្នាតែមានជាតិកាហ្វេកាហ្វេក៏មានជាតិកាហ្វេអ៊ីនអាកាហ្វេនឹងសំខាន់គឺជាជាតិថ្នាំយល់ទេតែវាជួយឆេះថាមពលខ្លះដែរ
ប៉ុន្តែវាមិនមែនបើយើងញ៉ាំជាប់សតទៅវាសមប៉ុន្តែ green tea គេការសិក្សាមកអា green tea អាអ៊ូឡុង tea ណាហាក់ដូចវាជួយជួយឆេះថាមកពលខ្លួនយើងទៅវាជួយដោយសារវាមាន antioxidant វាមានវាមាន antioxidant ហ្នឹងវាជួយឲ្យយើងការពាររោគនេះផងហើយវាជួយឲ្យយើងកុំឲ្យសើឃ្លានដែរហ្នឹងហាក់ដូចជាចិនគេជួយញ៉ាំឆាគេញ៉ាំបាយញ៉ាំអីគេចេះញ៉ាំតែជាមួយហាក់ដូចជាជួយជំនួយប៉ុន្តែមានជាតិកាហ្វេតិចខ្ញុំធ្វើនៅវិញ Farmacy ឆ្នាំទីមួយគេបង្រៀនយើងថាចង់ដឹងយកជាតិកាហ្វេនេះធ្វើម៉េចគេយកតែណាគេចាប់តែយើងដល់មកពុះហើយចបាច់វាហើយយកទឹកហ្នឹងហើយមកងាស់ហើយទៅហើយបានយកទៅក្នុងគេចម្រាញ់យកជាតិកាហ្វេហ្នឹងណាបាទអាហ្នឹងមែនខាងតែមានជាតិកាហ្វេជាតិកាហ្វេក៏មានកាហ្វេដែរណាអាហ្នឹងបាទតែញ៉ាំអស់ហ្នឹងគឺថាវាជួយធ្វើឲ្យយើងមិនសូវឃ្លានបានដែរចឹងចិនគេថាញ៉ាំទៅវាខ្លាញ់ថាដូចជាត្រូវរបស់គេទៅណាប៉ុន្តែមែននេះតែយើងខ្លាញ់ច្រើនពេកវាអត់លៀងមកវាជំនួយវា complementary ពីវាជំនួយហ្នឹងមិនមែនព្យាបាលទេចាំបានឆ្នាំតែទិញ Pharmacy មាន OSL សនហ្នឹងហើយ OSR អាគឺព្យាបាលប្រកបរហ្នឹងគេសិក្សាគេទៅសាសអីដល់ OSL គេសាកតែមួយចំនួនតូចទេហើយគេគាត់ដឹងថាហ្នឹងវាជំនួយពាក្យជំនួយនិងព្យាបាលខុសគ្នាបងប្អូនមួយការពារមួយព្យាបាលបងប្អូន Pharmacy មានមួយព្យាបាលពីមួយព្យាបាលខុសគ្នាបងប្អូនលោកឯងអ្នកញ៉ាំញ៉ាំច្រើនណាស់អីហាក់ដូចជាបាក់ជួយតែដឹងចំពោះខ្ញុំហ្នឹងពួកឫសាយដែលថាវាជួយនេះថាឲ្យខ្លួនយើងឆេះបងបញ្ចេញឆេះថាប្រព័ន្ធខ្លះខ្លះបងប្អូនណាដូច Black Tea យើងពុទ្ធីមានជាកាហ្វេតិចយើងញ៉ាំឈប់ឡើងឈប់ញ៉ាំឈប់ញ៉ាំចុះឡើងចុះឡើងវាអត់សូវអីដែរបងប្អូនណាកុំតែញ៉ាំកាហ្វេឡើងញៀនណាវាអត់ជួយទៅវិញទេអានេះតាមទ្រឹស្ដីណាព្រោះវិញយើងញ៉ាំ3 4ថ្ងៃទៅឃ្លានញ៉ាំអត់ឃ្លានអត់ញ៉ាំអានេះចុះកន្លោវិញបើជួយមិនចុះច្រើនចុះបន្តិចទៅដែរជួយឆេះណាព្រោះតើវាជួយឆេះខ្លាញ់ហ្នឹងណាមើលប៉ុន្តែបើយើងញ៉ាំជាប់ញៀនរាល់ថ្ងៃវាទៅជាសមហើយអត់ជួយចុះកន្លោទៀតទេញ៉ាំដូចខ្ញុំប្រហែលឆ្នាំមុនខ្ញុំមើលឯកសារខ្ញុំនិយាយម្ដងគេញ៉ាំ3 4 5ថ្ងៃឈប់ហើយបាន4 5ថ្ងៃទៀតតាទៀតប៉ុន្តែហ្នឹងយើងខ្លះទៅវិញ្ញាណទៅអត់បានទេពេលណាយើងចង់សំញាំមួយថ្ងៃមួយកែពីរទៅមួយថ្ងៃមួយកែពីរអាហ្នឹងបាទជួយបើយើងញ៉ាំមួយថ្ងៃ4 5កែឲ្យក្រាស់ក្រាស់ទៀតអាហ្នឹងបាទមិនជួយអាហ្នឹងទៅជាញៀនពាក្យខ្ញុំញៀនដូចយើងញ៉ាំស្រែយើងយ៉ងមកឌូណាមួយកែជួលកែគេម្ដងកាន់តែយើងញ៉ាំមួយថ្ងៃទេបងប្អូនគឺបញ្ហាដល់ថ្លើមបញ្ហាដល់អីទៀតណាបងប្អូនណាបងប្អូនណាអាហ្នឹងគឺជួយឲ្យជួលដំណោះយើងត្រូវគឺថាយើងញ៉ាំគឺថាដើម្បីចុះគីឡូអានេះយើងញ៉ាំចុះឈប់ដល់ចុះឡើងណាបាទអានឹងបានតាមយើងដឹងវាសម